អរុនសុស្ដីលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីវើជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីកំណត់ស្ត្រីដែលកម្មវិធីរបស់យើងខ្ញុំដំណើរការជូនលោកអ្នកបានទស្សនារៀងរាល់ព្រឹកចាប់ថ្ងៃច័ន្ទរហូតដល់ព្រឹកថ្ងៃសុក្រវេលាម៉ោង 6:30 នាទីចាអរុនសុស្ដីបងសុផននិងអ្នកទាំងអស់គ្នាចាអរុនសុស្ដីបងថ្ងៃនេះព្រឹកនេះថ្ងៃច័ន្ទចាថ្ងៃនេះនឹងព្រឹកនេះថ្ងៃច័ន្ទចារួមមួយគ្នាហ្មងចាតែទឹកនឹងវាបានទៅណាអត់ទេអត់ទេបងធ្វើកម្មវិធីមុនស្នាសំនៀងតន្ត្រីថ្ងៃទឹកផ្សាយផ្ទាល់ចាចាអត់មានបានតាទេខ្ញុំអត់មានបានសម្រាប់សោះហើយណាខ្ញុំឥឡូវគឺជាបុគ្គលិកសកម្មរបស់ CTN ចង់សង្ស័យដូចមានក្រែមានអីនៅនឹងផងចាបុគ្គលិកសកម្មឥឡូវបន្ទប់ជេងទៅនឹងហ៎ចាអត់មានទេទៅពេលកាំងអីច្រើនពេកខ្លាចជាបុគ្គលិកសកម្មហ្នឹងហើយចាចាប៉ុន្តែអត់ដឹងធ្វើមកចង់សម្រាប់ដែរប៉ុន្តែប្រហែលជាតិទៀតនាងខ្ញុំត្រូវយកឱកាសត្រូវសម្រាប់ថ្ងៃសៅរ៍ថ្ងៃអាទិត្យហើយព្រោះថាអត់ចង់ធ្វើការថ្ងៃសៅរ៍ថ្ងៃអាទិត្យទៀតទេចាតែចាំរៀបចំការងារឲ្យបានល្អជាងនឹងនេះសិនចាចាខំពេកណាចាប្រយ័ត្នអូនឯងខំពេកអូនឯងឈឺទៅអត់មានអ្នកណាគេនៅចាគ្រប់គ្រងកម្មវិធីនេះចាបានទេណាចាអត់ពួកបងបានអត់សវិតអត់មួយមួយឯងបានអត់ណែបានអត់មានអ្នកណាផ្ដល់យោបល់ពិភាក្សាគ្នាចាព្រោះតែយើង4នាក់មានរឿងមួយមួយតែងតែពិភាក្សាគ្នាទៅវិញទៅមកផ្ដល់រឿងរ៉ាវពីនេះពីនោះហើយមិនចឹងចែកជូនដល់ទស្សនិកជនឲ្យលោកទស្សនានៅក្នុងកម្មវិធីកំណត់ស្ត្រីជាការពិខ្លះប្រកលំឡើងក៏ត្រូវបើកទូរទស្សន៍មើលក៏ថាចាំស្ដាប់4នាក់ហ្នឹងមើលចាញ៉ាំត្រាវដែរមិញនឹងខ្ញុំរង់និយាយដែរតាបងមិញនឹងខ្ញុំរង់និយាយដែរចាប្រភេទអីប្រភេទកម្រិតស្រាហើយក៏សម្រាប់ខ្លាំងចាមានត្រាវខ្លះលម្អស់ត្រាវខ្លះអត់លម្អស់ហែចាថ្ងៃហ្នឹងញ៉ាំត្រាវប្រហែលអត់សូវលម្អស់ខ្លាំងទៅវិញមានត្រាវលម្អស់ខ្លាំងអត់ហ្នឹងមិនទាន់ហ៊ានទៅឌីទឹកមុនទេចាដំណើរការកម្មវិធីរហូតដល់គេមានឈ្មោះឲ្យហើយហ្នឹងហើយគេអ្នកអ្នកសិតដាក់ងារឲ្យយើងហើយចាបកកែដឹងរឿងគេពេកអញ្ចឹងចាចាចាយើងខ្ញុំនិយាយស្និទ្ធស្នាលេងទេហើយក៏អរគុណដែរប្រធាននឹងខ្ញុំដឹងថាពួកគាត់ទាំងអស់គ្នាក៏ហូបពាក្យដើម្បីឲ្យមានភាពស្និទ្ធស្នាលជាមួយនឹងកម្មវិធីរបស់យើងចាហើយយើងខ្ញុំក៏ទទួលទាំងសុបាយហើយយកពាក្យហ្នឹងមកនិយាយទាំងសុបាយទៀតចាចាហើយមានឈ្មោះរបស់គេដែរណាគេថាហ្នឹងគឺមានតែម្នាក់ឯងដែលគាត់ថាគាត់ជាអ្នកដាក់ឈ្មោះដាក់ងារនឹងឲ្យកម្មវិធីយើងចាចាគាត់ជាអ្នកប្រិមិត្តរបស់យើងចាគាត់ប្រិមិត្តរបស់យើងគាត់និយាយទៅគាត់ធ្វើការនៅក្រុមហ៊ុន Edward ចាសុំទោសខ្ញុំភ្លេចឈ្មោះគាត់បាត់ហើយតែដឹងតែប្រិមិត្តរបស់យើងចាប្រិមិត្តរបស់យើងគាត់ជាស្ត្រីម្នាក់ដែលខ្ញុំស្គាល់យូរហើយហើយគាត់ឃើញខ្ញុំទៅខ្ញុំទៅ Intercon ណាគាត់ចាគាត់និយាយលេងស្នេហ៍ស្នាហើយគាត់ក៏ប្រាប់រឿងហ្នឹងទៅគាត់ថាខ្ញុំមានឈ្មោះមួយដាក់ឲ្យកម្មវិធីរបស់បងគាត់ញ៉ាំត្រាវញ៉ាំកំទីញ៉ាំត្រាវថាស្អីគេកំទីញ៉ាំត្រាវអូនខ្ញុំអត់សូវយល់ទេរឿងចឹងចឹងណាចាចឹងទៅខ្ញុំថាមើលអីសម្រាយឲ្យបងឲ្យស្ដាប់នេះមើលបានអង្គុយសម្រាយថាអូមែនត្រាវវាល្មមអត់បានគិតទេយើងយើង slow តិចព្រោះគាត់យើងយឺតតិចចាចាបងអូចាតែគាត់ក៏ជាស្ត្រីម្នាក់ដែលយើងគួរតែគោរពគាត់តែព្រោះថាតាំងពីខ្ញុំស្គាល់គាត់តាំងពីគាត់បាត់ដៃតទេចាតាំងពី0រហូតដល់ឥឡូវនេះគឺថាគាត់បានទទួលភាពជោគជ័យចំពោះការងារចាមិនមែនចំនួនគឺថាការងារអញ្ចឹងថ្ងៃណាមួយនឹងខ្ញុំសម្ភាសគាត់ម្ដងចាចាថ្ងៃណាមួយសម្ភាសចាហើយចាំសម្ភាសគាត់ម្ដងទៅសួរគាត់សួរគាត់ចាថ្ងៃនេះខ្ល้ายជាសមាជិកញ៉ាំត្រាថ្ងៃហ្នឹងគាត់ឯងមកញ៉ាំទាំងអស់គ្នាចាអត់គ្នាហ្មងតាចានៅក្នុងព្រឹកនេះដែរចាកម្មវិធីកំណត់ស្ត្រីរបស់យើងខ្ញុំចាក៏មានព័ត៌មានថ្មីថ្មីដើម្បីមកជម្រាបជូនដល់បងបងស្ត្រីហើយក៏ជាបងប្អូនយុវតីទាំងអស់ចាដើម្បីឲ្យទទួលជ្រាបថាពីមួយរឿងទៅមួយរឿងសសឹងតែផ្ដល់ព័ត៌មានខ្លីពិតមែនប៉ុន្តែសសឹងតែជាផ្ដល់សារប្រយោជន៍សម្រាប់ស្ត្រីគ្រប់រូបទាំងអស់ចានៅក្នុងព័ត៌មានរបស់នាងខ្ញុំនាងខ្ញុំសូមលើកយកនៅព័ត៌មានមួយដែលតកតងទៅនឹងយុវតី2នាក់ដែលជានិស្សិត8ឆ្នាំទី4ត្រូវបានចោទស្ទាវ2នាក់ជិះម៉ូតូស្កុត2ពណ៌សលាយផ្ទៃមេឃជិះឆាបហើយឆក់យកកបោពួកនាងបណ្ដាលឲ្យដួលម៉ូតូរលាត់ដៃជើងនិងដាច់មុខនាងបន្តិចបន្តួចចា៎ហេតុការណ៍នេះបានកើតឡើងនៅតាមដងផ្លូវលេខ598សង្កាត់បង្កក់2ខណ្ឌទូកកចា៎នៅក្នុងកាបូបនោះមានលុយ100,000រៀលទូរស័ព្ទ Matsuni X8 មួយគ្រឿងនិងទូរស័ព្ទ Nokia មួយគ្រឿងចា៎នេះគឺជាមូលហេតុដោយពាក់ព័ន្ធទៅនឹងបងប្អូនស្ទាវចា៎មិនដឹងថាគាត់ចោលពិតប្រាកដឬមួយក៏ទើបនឹងចាប់ដើមអាជីពនេះចា៎បើទើបចាប់ដើមព្រោះថាឆាប់ឆក់យក
កបោមហើយបានទូរស័ព្ទទៅប្រហែលជាទៅចាប់ដើមទៅចាចាហ្នឹងហើយចាអ្វីដែលយើងមានការប្រុងប្រយ័ត្នចាចំពោះបងប្អូនយុវតីទាំងអស់គ្នាចានៅក្នុងការធ្វើដំណើរធម្មតាយើងទៅធ្វើការឬក៏យើងទៅសិក្សាពេលវេលារបស់យើងมันមានពេលកំណត់ជាប់លុបប្រមាណទេដូចជាពេលព្រឹកយើងត្រូវចេញទៅពេលព្រឹកព្រលឹមពេលល្ងាចយើងត្រឡប់មកដល់ផ្ទះយើងត្រូវទៅរៀនបន្តពេលល្ងាចពេលយប់បន្តទៀតអញ្ចឹងដូច្នេះសូមមេត្តាប្រុងប្រយ័ត្ននៅក្នុងការធ្វើដំណើរត្រូវការធ្វើដំណើរត្រូវមានមិត្តភ័ក្តិអមជាមួយយើងជិះម៉ូតូបានច្រើនគ្នាមកចាហើយអ្វីដែលជារបស់មានតម្លៃយើងកុំដាក់ជាប់ខ្លួនលុយកាក់បន្តិចបន្តួច 12,000 នេះបានហើយហើយទូរស័ព្ទដូចជាយើងនៅរៀនហ្នឹងយើងដឹងអាចជិះម៉ូតូយើងមិនសុខភាពយើងកុំប្រើទូរស័ព្ទថ្លៃចាប្រើថោកថោកក៏បានហើយអញ្ចឹងយើងមានកន្លែងអាកំបាំងលាក់ចាចាក់ចាស់ពីដើមសមាតោគាត់ដាក់លុយនៅក្នុងអាងក្នុងរបស់គាត់ចាគាត់សៀតនឹងចង្កេះរបស់គាត់គាត់មានកូនកបៅទួតនៅក្នុងអាវខាងក្នុងចាចាហើយគាត់មានកូនកបៅទួតនៅចង្កេះសពុតឬក៏ចង្កេះខោគាត់ហើយអញ្ចឹងគេអត់ដឹងថាគាត់មានលុយຕົកនៅណាចាគាត់ចេះកាន់កបោបទេចាចាចាស់ពីដើមមានកាន់ណាដេជើងខោជើងអាវជក់ខ្ទាស់ខ្ទាស់ទៀតជក់ខ្ទាស់ខ្ទាស់ទៀតអីណានៃច្រើនណាចាចាបាទតែសមត្ថភាពរបស់គាត់ចាចាស់ហើយព័ត៌មានដែរនេះខ្ញុំជម្រាបជូននេះសូមឲ្យបងប្អូនយុវតីទាំងអស់គ្នាក៏មានការប្រុងប្រយ័ត្នផងដែរព្រោះថាការធ្វើដំណើរយើងអត់បានដឹងថានៅជុំវិញខ្លួនយើងនេះតើអ្នកណាល្អឬក៏អ្នកណាអាក្រក់ហើយយើងក៏មិនបានដឹងថាអ្នកនៅជុំវិញខ្លួនយើងនោះគាត់ជាចោរដែរព្រោះថាចោរមុខដូចតែយើងដែរចាថាមានមុខផ្សេងបញ្ជាក់ផ្លាកសញ្ញាថាគាត់ចោរយើងប្រុងប្រយ័ត្នឯណាចាមានពាក់ស្លាកឯណាចាអត់មានទេចាំមានតែយើងឯងប្រយ័ត្នតែខ្លួនឯងចាចាឆ្លៀតនៅក្នុងឱកាសនេះចាសូមបញ្ចូលព័ត៌មានខ្លះខ្លះដែលតាក់ទងទៅនឹងយុវតីរបស់យើងមួយចំនួនយើងញ៉ាំប្រាទៀតហើយញ៉ាំទេអត់ទេព្រោះថាបើមិនបាននិយាយខ្លះក៏ពេលខ្លះត្រូវហើយបានយល់ដឹងដែរចាចាខ្ញុំសូមនិយាយមុនណាចាសូមចាំបងខ្ញុំពេលខ្លះខ្ញុំជិះឡានខ្ញុំឃើញយុវតីយើងគាត់ស្លៀកខោកបយខោកបយដែលថាខ្លីៗខ្លីណាចាចាហើយទៅគាត់អង្គុយរៀងអែនហើយក៏ឲបដៃគូគាត់អីអញ្ចឹងណាចាចាហើយឃើញខោខាងក្នុងចាមិនជាការល្អទេហើយពេលខ្លះហ្នឹងមានខ្ញុំឃើញទៀតអ្នកខ្លះហ្នឹងពេលដែលឃើញគាត់ជិះអញ្ចឹងទៅអ្នកខ្លះបើកកញ្ចក់ឡានហ្នឹងគាត់ថាឲ្យនាងនឹងថែមទៀតចាចាគាត់ថាហេតុអីមិនចង់និយាយថានាងឯងមិនស្លៀកតែខោក្នុងអីអញ្ចឹងណាចាវាមិនពីរោះស្ដាប់ទេហើយណាមួយក៏មិនជាការល្អសម្រាប់យើងដែលជាស្ត្រីខ្មែរចាចាដែលយើងស្លៀកខោហើយដែលមានខោក្នុងអីហ្នឹងมันល្អទេចាចាអូនដែរដែរប្រទេសឃើញឃើញច្រើនជាងការពេលខ្លះគាត់ពាកសម្លៀកបំពាក់ណាដូចថាគាត់ដឹងថានៅកម្មវិធីអ្វីទេរៀងរាល់ពេលដែលគាត់ពេលល្ងាចឡើងចានៅតាមដងវិថីនានាជាពិសេសនៅតាមដងវិថីមាត់ទន្លេនិងដងវិថីរោដំចាគឺនាងខ្ញុំឃើញជាញឹកញាប់ចាពួកគាត់ជិះម៉ូតូដោយបង្ហាញនៅលក្ខណៈមួយគាត់ថាគាត់មិនខ្វល់ពីអ្នកណាចោលភ្នែកមកលើគាត់គាត់ខ្វល់តែម្យ៉ាងថាអ្នកចោលភ្នែកមកលើនំនាងខ្ញុំកាន់ណាខ្ញុំសប្បាយចិត្តកាន់ណាចាគាត់បង្ហាញសម្រាប់គាត់គាត់ស្លៀកខោខ្លីបង្អួតលក្ខណៈមួយគាត់ថាគាត់អស្ចារ្យហើយគាត់អង្គុយនាងខ្ញុំមិនដឹងថាធម្មតាប្រហែលជាឪពុកម្ដាយរបស់គាត់គាត់គាត់ដឹងថាសកម្មភាពកូនរបស់គាត់នៅខាងក្រៅយ៉ាងម៉េចដែរចាចាចឹងការគាត់ជិះម៉ូតូជាមួយដៃគូស្នេហ៍របស់គាត់ណាចាចាមានអោបហើយមានស្ទីលអែនទៀតណាចាដាក់អែនឲ្យឃើញចេញសាច់ចាចាចេញសាច់ចង្កេះអូចាបើសិនអត់សូវអែនអត់សូវឃើញសាច់ចង្កេះអូចាហើយបងមិនអែនមិនឃើញបងមិនបានមានប្រសាសន៍ថាត្រូវហើយចាហ្នឹងក្នុងទីនោះចាហ្នឹងចាអែនចឹងមកឲ្យឃើញឃើញចាននេះសម្រាប់បងប្អូនយុវតីទាំងអស់គ្នានាងខ្ញុំគិតថានេះជាសេរីភាពរបស់បងប្អូនបងប្អូនធ្វើអ្វីក៏បានដែរនេះសម្រាប់បងប្អូនដែលបងប្អូនគិតប៉ុន្តែបើយើងនិយាយពីសិលធម៌បាននេះថាចូលហួហេតុពេកហើយហើយនៅក្នុងទីសាធារណៈយើងត្រូវគិតថាតំបន់ផ្លូវថ្នល់នីមួយនីមួយជាពិសេសនៅក្នុងដងវិថីផ្លូវនរោត្តមចាហើយក៏ដូចជានៅទល់មុខនៅផ្លូវទល់មុខព្រះបរមរាជវាំងគឺជាផ្លូវថ្នល់មួយដែលអ្នកមុខអ្នកការចាមានការឆ្លងកាត់ចាអញ្ចឹងកាលណាគេឃើញរូបភាពមិនល្អចំពោះស្ត្រីខ្មែររបស់យើងគេអាចមាក់ងាយចាចាគេថាអូស្ត្រីខ្មែរបើយើងនិយាយពីស្ត្រីខ្មែរយើងតែងតែបង្ហាញអំពីតសញ្ញាទៅលើសម្លៀកបំពាក់ចាចុះហេតុអីបានជាគេឃើញហើយបើដូចជាមានការហួហេតុតាមដែលនាងខ្ញុំបានទៅក្រៅប្រទេសនាងខ្ញុំឃើញជនជាតិបរទេសជាច្រើនគេបានធ្វើខ្លួនអញ្ចឹងហួសហេតុពេកចាគេស្លៀកខ្លីប៉ុន្តែគេមានតំបន់ឯគេទៅដើរគឺតំបន់សមុទ្រចាមិនមែនទីសាធារណៈគេដើរជិះម៉ូតូគេដើរអីបង្ហាញនៅខ្លីហួសហេតុអញ្ចឹងពេកទេចាចាបាទចំពោះនាងខ្ញុំវិញពីព្រោះរាល់ថ្ងៃនេះនាងខ្ញុំហាត់ប្រាណនៅ
ចិត្តមកទន្លេចាចាឲ្យតានាងខ្ញុំពេលខ្ញុំជិះបើកឡានទៅក្មេងៗស្រីស្រីហ្នឹងយុវតីយើងគាត់ជិះម៉ូតូជាមួយមិនមែនដៃគូសង្សារគាត់ទេគឺស្រីស្រីគ្នាគាត់អញ្ចឹងគាត់ឃើញឡានគេអញ្ចឹងគាត់គិតថាឡានហ្នឹងមនុស្សប្រុសជិះចាគឺគាត់ជិះមកខ្វែលនៅខាងមុខឡាននាងខ្ញុំទៅកណាទៅដួលព្រុសហើយកណាទៅនាងខ្ញុំតាមពិតនាងខ្ញុំចង់ឲ្យពួកគាត់ភ្ញាក់ខ្លួនអញ្ចឹងណាគាត់ជិះ2-3ម៉ូតូនៅខាងមុខឡានអញ្ចឹងនាងខ្ញុំខឹងទៅចុចកញ្ចក់ទឹកកញ្ចក់បាញ់ឈិចបាញ់កញ្ចក់លាងទៅចាកិច្ចពីមុខឡាននាងខ្ញុំទៅហើយគាត់ស្លៀកដូចបងនិយាយអញ្ចឹងឡើងខ្លីនោះគៀនកលៀនយើងហ្មងអញ្ចឹងណាចាព្រោះថាការដែលតុបតែងសម្លៀកបំពាក់បែបនេះយើងមើលទៅដូចជាវាមិនសមហេតុសមផលចាហើយហាក់បីដូចជាបងនិយាយក្នុងកម្មវិធីនេះមិនមែនបន្ទោសបងអាប់ប្អូនទេបើសិនជាប្អូនកំពុងតែបង្ហាញនៅសភាពបែបនេះចាសូមមេត្តាកាត់បន្ថយហើយបើសិនជាលោកឪពុកអ្នកម្ដាយបានឃើញកូនកូនតុបតែងសម្លៀកបំពាក់ចេញពីផ្ទះឃើញដូច្នេះសូមជួយជំរាបគាត់ផងចង្កាពេលខ្លះគាត់អត់ពាក់ឲ្យម៉ែឲ្យឃើញទៀតណាចាខ្ញុំខាងក្រៅចាខ្ញុំជួយថាគាត់ប្រកាសជាមិនពាក់ឲ្យឪពុកម្ដាយគាត់ឃើញទេធំមនុស្សចាស់ណាមនុស្សចាស់ណាក៏ដូចមនុស្សចាស់ណាដែរឪពុកម្ដាយណាក៏ដូចជាឪពុកម្ដាយណាដែរចាតែណាឃើញកូនស្លៀកពាក់អញ្ចឹងគឺតែងតែចាស្ដីឲ្យណាមិនត្រូវស្លៀកពាក់អញ្ចឹងទេអញ្ចឹងទោះបីជាម្ដាយនាងខ្ញុំក៏អញ្ចឹងដែរណារាល់ពេលដែលនាងខ្ញុំចេញពីផ្ទះគឺគាត់មើលក្អៅបើសិនជានាងស្លៀកពេលខ្លះយើងមើលអត់ដឹងខ្លួនឯងទេគឺស្អាតតែមានម្ដាយឪពុកយើងគាត់ជួយមើលមានបងប្អូនយើងគាត់ជួយមើលគាត់ថាស្លៀកនេះមិនសមយើងឡើងទៅបដូរភ្លាមចាចាកាលពីនាងខ្ញុំស្ថិតនៅក្នុងយុវវ័យនាងខ្ញុំអត់ដែរបានឆ្លងកាត់សម្ពាធបែបហ្នឹងឯងចាមានតែការឆ្លងកាត់ការស្ដីបន្ទោសពីម្ដាយគាត់ថាធ្វើអ្វីក៏ដោយហានទី1ចំណុចទី1សួរថាម៉ែហានចំណុចទី1នឹងស្អីគេខ្លះចោះកបល់ពីរជាន់ចោះសិតកណ្ដឹងជើងកាលពីឆ្នាំជាង90គេញុំកណ្ដឹងជើងណាតែហ្នឹងកុនឌីចូលស្រុកយើងហ៎មិនកណ្ដឹងជើងអូកណ្ដឹងជើងខ្ញុំឆ្លាញ់កណ្ដឹងដឹងមកឯងខ្ញុំដាក់កណ្ដឹងនៅណានឹងកបោកដាក់កបោកឲ្យមានកណ្ដឹងឲ្យដឹងសញ្ញាឡើងមកដល់ផ្ទះគឺកណ្ដឹងខ្ញុំមកដល់ហើយឆ្លាញ់កណ្ដឹងវិញចាគឺគាត់ហាមប៉ុណ្ណឹងហាមចោះកបល់ពីរតង់ហាមចោះសិតហើយនឹងហាមពាក់កណ្ដឹងជើងចាគាត់ថាហើយជួយប្រាប់ពួកម៉ាក់ផងថាបើមានពួកម៉ាក់មាន3យ៉ាងហ្នឹងកាត់ឡើងសូមកុំអោយមកជួបគាត់ហើយកុំអោយចូលផ្ទះគាត់គឺគាត់ដាក់កំណត់ចឹងតែម្ដងថាឲ្យហាមពាក់អាងចេញផ្សិតចេញចង្កេះចេញអីគឺអត់បានចឹងមកចាប្រកាន់ទំនៀមទម្លាប់ចាចាស់បុរាណពីដើមគាត់ចឹងឯងចាសូមបីតែម្ដាយរបស់ខ្ញុំក៏ដូចគ្នាដែរចាអត់ជួយចិត្តស្លៀកពាក់បែបខ້ອຍលើខ້ອຍក្រោមដែរសូមបីឲ្យខ្លួនខ្ញុំតោះក៏ខ្ញុំអត់ជួយចិត្តដែរចាយើងក៏នារីទាន់សម័យមួយដែរក៏ប៉ុន្តែស្លៀកពាក់យើងត្រូវមើលដែរចាបើសិនជាយើងថាហកខ្លោចខោចក្រោមអញ្ចឹងឲ្យវាចិត្តលើទៅចាធ្វើយ៉ាងណាឲ្យកុំឲ្យហួសហេតុពេកត្រូវចាយើងត្រូវគិតពីតម្លៃស្ត្រីខ្មែរយើងផងដូចជាយ៉ាងណាមិញតែយើងជិះម៉ូតូនៅនឹងផ្លូវដែលមានអ្នកមុខអ្នកការតែពេលគេមើលមកឃើញថាអស់តម្លៃស្ត្រីខ្មែរទៅហើយត្រឹមត្រូវចាសម្ផស្សស្ត្រីស្អាតមិនចាំបាច់បង្ហាញជាសាធារណៈទេមិនចាំបាច់តបបង្ហាញគុលផ្លូវមិនចាំបាច់បង្ហាញសាច់ចង្កេះមិនចាំបាច់បង្ហាញសាច់ដើមទ្រូងទៅគេឃើញថាស្អាតមិនមែនទេសម្ផស្សស្ត្រីស្អាតទៅលើអត្តចរិតរបស់ស្ត្រីចាអត្តចរិតស្ត្រីស្អាតហាក់ដូចជាតួខ្លួនប្រាណរបស់យើងស្អាតដូចជាអត្តចរិតរបស់យើងចាមានព័ត៌មានអ្វីទៀតទេសវិតចាមានព័ត៌មានផ្សេងផ្សេងទៀតក៏ប៉ុន្តែសម្រាប់អ្នករងចាំទស្សនានៅវគ្គក្រោយចាហើយវគ្គជាបន្តចាមួយចាវគ្គជាបន្តជួបជាមួយនាងខ្ញុំមួយនៅវគ្គថែរក្សាសម្ផស្សនិងសុខភាពថ្ងៃនេះនាងខ្ញុំនឹងមានការបង្ហាញពីការរុំផុកសម្រាប់ទំនួនម្ដងវិញម្ដងចាចង់ដឹងថាការរុំផុកនេះមានសារៈប្រយោជន៍អ្វីខ្លះសូមជួបជាមួយនាងខ្ញុំនៅវគ្គក្រោយប៉ុន្តែនៅពេលនេះនាងខ្ញុំទាំង4នាក់សូមអនុញ្ញាតសម្រាប់បន្តិចសិនបងអូនសូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីកំណត់ស្ត្រីនៅវគ្គថែរក្សាសុភ័ក្ដិនិងសុខភាពចាការសម្រកតំងន់បងបងស្ត្រីនិមិត្តយុវតីទាំងអស់តែងតែចូលចិត្តនៅប្រើនៅផលិតផលឬក៏ថ្នាំផ្សេងផ្សេងចាអញ្ចឹងបងបងអាចជ្រើសរើសនៅវិធីសាស្ត្របែបនេះដើម្បីសម្រកទម្ងន់បានចាហើយគឺងាយស្រួលបំផុតលោកអ្នកអាចទៅជួបជាមួយនឹងកន្លែងដូចថាកន្លែងជំនាញរបស់គេបងចាយើងជួបជាមួយគេទៅយើងនិយាយប្រាប់គេថាអូនៅវិធីសាស្ត្របែបនេះបែបនេះចាចំពោះបងទាំងពីរដូចថាបងធ្លាប់សម្រកទម្ងន់ទេអត់ដែរទេ
សម្រក់តងន់ចាធ្លាប់សម្រក់កាលពីជិត10ឆ្នាំមុនចាចាតែឥឡូវអត់ទេឥឡូវបងវាក់ទ័រស្រឡាញ់តងន់ណាខ្លាចខ្លាចស្រក់ទៀតខ្លាចស្គមចាបងខ្លាចស្គមអត់ខ្លាចធាត់ទេខ្លាចស្គមណាចាចាខ្ញុំខ្ញុំធ្លាប់សម្រក់ក្បាលពោះចាមានបុតណាចាមានមានបុតដល់ទី3ដល់បុតទី1រៀងអត់ធ្វើអីបុតបុតចុងក្រោយចាចាចុងក្រោយមានក្បាលពោះចាអញ្ចឹងខ្ញុំចាខ្ញុំសម្រក់ស្កតអំបិលឯបងខ្ញុំស្កតអំបិលឡើងអាលៀកពោះល្អហើយជំនាញនេះស្កតអំបិលស័ក្តិសិទ្ធណាចាណាតឡើងអាលៀកឲ្យធ្ងន់ទៀតអំបិលនឹងប្រហែលគីឡូថាតែយើងចង់បានស្រអស់ត្រាំក្តៅទេចុកចែកខ្លោចស្បែកចាហ្នឹងហើយចាខ្លោចស្បែកខ្លោចស្បែកមកហើយខ្មៅក៏ល្អណាគ្រាប់ឆ្នាំហ្នឹងហើយបានបាត់មកវិញចាចាស្កតអំបិលអញ្ចឹងមែនប៉ុន្តែបានលទ្ធផលចាហើយនៅជាប់ខ្មៅអញ្ចឹងគ្រាប់ឆ្នាំទៅជាប់ខ្មៅរាប់ឆ្នាំអញ្ចឹងចាអញ្ចឹងយើងដាក់តែវាក្តៅខ្លាំងពេកធ្វើអីបងធម្មតាការកម្ដៅអត់ដល់អត់បានទៀតអញ្ចឹងត្រូវមានកម្ដៅឲ្យដល់ទៀតតែបើចាស់ចាស់មួយចំនួនទៀតសកត់ថ្មបងចាថ្មក៏បានចាក៏បានថ្មក៏ដូចគ្នាក៏ខ្មៅស្បែកពោះដូចគ្នាអូចាតែក្តៅចាក្តៅហ្នឹងនៅលើស្បែកពោះយើងរហូតតែប្រមគេរុំយកតែដិតអញ្ចឹងទៅយកមករុំហើយមកយើងអាចដាក់ស្ងំលើពោះយើងបានយើងដាក់នៅលើពោះយើងអញ្ចឹងទៅចាតែភាគច្រើនចាស់ចាស់ក៏ថាយកអំបិលល្អទៀតចាហើយចុះអត់មានវិធីណាផ្សេងក្រៅពីហ្នឹងឯងបងអត់មានទេចាស់ពីដើមឡើយពីហ្នឹងតាថ្មថ្មហើយនឹងអំបិលតែប៉ុណ្ណឹងអឺបើឥឡូវដូចតកកចាតកកប៉ុន្តែមានដែរតកកអត់ស្ូវមានប្រសិទ្ធភាពតែអំបិលហិងថ្មទេចាមកដល់ឥឡូវមានស្ត្រីខ្លះយើងនៅតែអនុវត្តតាមរមរានចាចាប៉ុន្តែខ្ញុំគិតថាធ្វើហ្នឹងគឺគ្រាន់សម្រាប់អ្នកដែលធម្មជាតិទេណាចាចាទៅសូត្រធម្មជាតិទេអត់អត់យកដូចជាវះបងអ្នកអ្នកវះកាត់អត់បានទេចាថាយើងថែរក្សាថ្នេរចាកាត់ដែរចាមកមកវះកាត់ណាអត់អាចប៉ះពាល់អីបានទេចាប៉ុន្តែខ្ញុំសូមកាត់អូនតិចខ្ញុំខ្ញុំខ្ញុំដាក់អំបិលតែខ្ញុំរងចាំ3ខែនោះចាអញ្ចឹងឲ្យបានវាយូរវាមានក្បាលពោះនោះព្រោះថាដើម្បីឲ្យថ្នេរនឹងវាជាសះស្បើយសិនប៉ុន្តែនៅពេលដែលខ្ញុំស្អំអំបិលនោះគឺអត់ដាក់នៅលើស្នាមមុខរបួសទេដាក់នៅលើពោះចាយើងខាងលើចាចាចំពោះវិធីសាស្ត្ររបស់នាងខ្ញុំវិញចាចំពោះបងបងស្ត្រីដែលចង់បានរាងស្អាតចូលចិត្តទៅសម្រក់តម្ងន់ចាបងបងស្ត្រីមួយចំនួនប៉ះជាមិនដែរស្គាល់ទេនៅភកសមុទ្រតែមានមួយចំនួនទៀតក៏គាត់ធ្លាប់ស្គាល់ហើយដែរចាចាគឺការរុំភកសមុទ្រសម្រក់តម្ងន់ចាគ្រឿងផ្សំសម្រាប់រសម្រក់តម្ងន់នេះមានដូចជាភកសមុទ្រចាទឹកក្តៅអ៊ុនអ៊ុនចានិងថងរុំចាចាវិធីធ្វើគឺជាដំបូងយើងត្រូវលាយភកសមុទ្រជាមួយនឹងទឹកក្តៅអ៊ុនអ៊ុនចាឲ្យបានចូលគ្នាល្អយកគ្រឿងដែលលាយរួចនោះមកលាបនៅលើស្បែករបស់យើងឲ្យសត់ពេញដងខ្លួនដោយប្រើជាមួយនឹងជក់បន្ទាប់មកយើងយកថង់មករុំហើយចូលទៅក្នុងភួយកៅស៊ូដែលយើងបានដោតទុកនោះរយៈពេល20នាទីនោះវាធ្វើឲ្យយើងបានស្រួលខ្លួនហើយក៏អាចជួយសម្រកទម្ងន់បានទៀតផងនេះហើយគឺការរុំភកសមុទ្រសម្រកទម្ងន់
ទៅយ៉ាងម៉េចដែរចាចំពោះនាងខ្ញុំនាងខ្ញុំក៏ថាមានប្រសិទ្ធភាពខ្ពស់ចានាងខ្ញុំអត់ដែរធ្វើទេចានាងខ្ញុំជឿថាស្បែករបស់ខ្ញុំគឺស្ដើងចាចាមុនដំបូងនាងខ្ញុំមិនហ៊ានធ្វើទេតែដល់ពេលដែលនាងខ្ញុំធ្វើទៅគឺឃើញលទ្ធផលព្រមព្រៀងចាចំពោះបងបងស្ត្រីមួយចំនួននៅមិត្តយុវតីទាំងអស់ដែលគិតថាមិនហ៊ានធ្វើជាមួយនឹងវិធីសាស្ត្របែបនេះខ្លាចមានការអពរដល់ស្បែកចាបងដល់ស្បែកចាខ្លាចប្រតិកម្មណាគឺកំភៃអីគឺអត់មានការប៉ះពាល់ទេចាប្រតិកម្មលទ្ធផលអីផ្សេងផ្សេងមុននឹងយកមកធ្វើគេមានការត្រួតពិនិត្យត្រឹមត្រូវចាចាខ្ញុំការខ្ញុំថាភុកនេះគឺមិនមានការអីដែលធ្វើឲ្យគ្រោះថ្នាក់ដល់ស្បែកយានទេចាចាព្រោះអីសិតបានពិនិត្យពិចារណាចាបានពូភុកភុកនេះដូចមកពីប្រទេសអ៊ីស្រាអែលចាមិនមែនយើងយកភុកតលេយើងមកធ្វើទេចាខ្ញុំគាត់ធ្វើច្រឡំចាភុកសមុទ្រចាចាភុកសមុទ្រដែលគេរាវមកពីបាតសមុទ្ររបស់ខ្លួនតែនឹងតែម្ដងចាចាចាអញ្ចឹងអត់មានធ្វើឲ្យស្បែកយើងព្រឹត្តកម្មឬក៏អីទេចាហើយបងភុកនេះមានតម្លៃថ្លៃណាចាមិនមែនតម្លៃថោកទេពីព្រោះគេមានស្តង់ដាររបស់គេចាចាពេលដែលគេនៅពេលដែលគេរៀបចំធ្វើដូចថាលៀបនៅលើខ្លួនប្អូនណាគេហែកចេញពីថង់ត្រឹមត្រូវឲ្យយើងមើលត្រឹមត្រូវចាត្រឹមត្រូវហើយភុកនេះមានតម្លៃថ្លៃសមរម្យដែរមួយកញ្ចប់ហ្នឹងគឺមានតម្លៃ40ដុល្លារទៅ50ដុល្លារណោះចាមិនមែនយើងគិតថាទៅយកពីសមុទ្រយើងមកបានទេណាចាអាចធ្វើលើមុខបានទៀតណាភុកសមុទ្រនេះចាចាចាជំនួយស្បែកឲ្យស្បែកបន្តឹងស្បែកចាចាមានអ្វីបន្ថែមទៀតអស់ហើយមែនទេចាចានេះគឺជាភាពងាយៗសម្រាប់ចាបងប្អូនយុវតីហើយក៏ជាបងបងស្ត្រីទាំងអស់គ្នាដែលចង់បាននៅភាពស្អាតស្អាតខាងផ្នែកសម្ផស្សចានៅក្នុងវគ្គក្រោយចាចាវគ្គក្រោយជួបជាមួយនឹងនាងខ្ញុំអំពីវិធីលាងសម្អាតគ្រឿងអលង្ការចាវិធីសម្អាតគ្រឿងអលង្ការនេះគឺអាចតាក់ទងជាមួយនឹងចានិយាយរួមទៅគឺតាក់ទងជាមួយនឹងស្ត្រីយើងទាំងឡាយត្រូវហើយចាគាត់ពេលខ្លះខ្ញុំក៏តែងប្រទះឃើញស្ត្រីភាគច្រើនចាគាត់មិនសូវយកចិត្តទុកដាក់នៅក្នុងការលៀងសម្អាតគ្រឿងអលង្ការគាត់អញ្ចឹងហើយបានខ្ញុំមានគំនិតមួយខ្ញុំលើកយកកម្មវិធីហ្នឹងចាយកមកបង្ហាញគាត់ចាចាដូច្នេះកុំឲ្យខាត់ពេលយូរនោះសូមជួបជាមួយនឹងយើងខ្ញុំទាំង4នាក់នៅពេលក្រោយសម្រាប់ពេលនេះសូមសម្រាប់មួយផ្លែតសិនបាទអូនចុយសូមស្វាគមន៍សាច់ថ្មីនៅក្នុងកម្មវិធីគំនិតស្ត្រីចានៅក្នុងវគ្គនេះផងដែរនាងខ្ញុំនឹងបង្ហាញជូនលោកអ្នកអំពីវិធីលៀងសម្អាតគ្រឿងអលង្ការចាព្រោះថាគ្រឿងអលង្ការរបស់យើងវាមានជាកលៃជាប្រាក់ជាផ្លាទីនឬនឹងជាមាសចាយើងក៏ត្រូវការយល់ដឹងអំពីការសម្អាតគ្រឿងអលង្ការរបស់យើងនេះផងដែរចាចង់ដឹងថាវិធីសម្អាតនោះយ៉ាងណានោះសូមជួបជាមួយនឹងសកម្មភាពរបស់នាងខ្ញុំដែលនាងខ្ញុំនឹងបង្ហាញជូនដូចតទៅថ្ងៃនេះនាងខ្ញុំនឹងបង្ហាញអំពីការសម្អាតក៏ដូចជាការថែរក្សាគ្រឿងអលង្ការចាជាទូទៅស្ត្រីមេផ្ទះទាំងឡាយក៏ដូចជាស្ត្រីជំនួញមួយចំនួនដែលគាត់រមូលនឹងការជុំផ្ទះដូចជាការផ្ទះចាក៏តែតែគុំទៅចារវិរវល់នៅក្នុងការមានសម្អាតគ្រឿងអលង្ការរបស់គាត់ចានឹងជាការពិបាកទេព្រោះថាគ្រឿងអលង្ការងាយស្រួលបំផុតនៅក្នុងការសម្អាតនេះចាដូច្នេះកម្មវិធីជំនិតស្ត្រីគឺនាំមកនូវវិធីងាយៗចាជួយដល់ស្ត្រីផ្ទះទាំងឡាយតែគាត់អាចយកទៅអនុវត្តបាននៅក្នុងការផ្ទះថានៅថ្ងៃនេះផងដែរនាងខ្ញុំនឹងបង្ហាញជូនអំពីវិធីសម្អាតគ្រឿងអលង្ការផ្សេងៗដូចជាផ្លាទីនមាសពេជ្រប្រាក់ហើយនឹងគ្រឿងកលៃផ្សេងៗចា៎វិធីសម្អាតគ្រឿងអលង្ការនេះគឺពីរបែបចា៎បែបទី1គឺយើងគ្រាន់តែប្រើទឹកក្តៅវាជាមួយទឹកត្រជាក់ហើយយើងនឹងមានម្សៅសាប៊ូម្សៅបោកផ្អាងម្សៅបោកផ្អាងនេះគឺវាមានជាតិអូស្វែលនៅក្នុងស្រាប់យើងចាក់ម្សៅសាប៊ូចា៎លាយជាមួយទឹកក្តៅទឹកត្រជាក់យើងកូរវាឲ្យរលាយចូលគ្នាបន្ទាប់មកយើងដាក់គ្រឿងនេះចូលត្រាំសិនគ្រឿងនេះគឺគ្រឿងប្រាក់ជាមួយនឹងត្បូងស្នាយយើងទុកវាប្រហែលជា2នាទីយើងកូរវាចូលគ្នាបន្ទាប់មកយើងយកទឹកយកវាមកដុសទៅពេលដែលយើងដុសនេះគឺយើងត្រូវប្រយ័ត្នចំពោះត្បូងចាយើងត្រូវដុសយ៉ាងណាកុំឲ្យខ្លាំងនៅលើត្បូងហ្នឹងចឹងយើងដុសខ្លាំងទៅវាអាចជ្រុះ
បន្ទាប់មកយើងយកមកដាក់នៅលើក្រណាត់ក្រណាត់នេះមិនមែនជាតែប្រើក្រណាត់អីផ្សេងទេក្រណាត់នេះគឺមានជាជាតិជាតិអំបោះគឺសម្រាប់តែជូតគ្រឿងអលង្ការតែប៉ុណ្ណោះចាសម្រាប់លោកអ្នកដែលគុំមានក្រណាត់បាត់ស្ត្រីដែលគាត់នៅតាមជំនាន់គឺបាត់មិនចាំតាមក្រុមទេគឺគាត់គ្រាន់តែយកកណាត់ធម្មតាតែដែលខ្ញុំបានជម្រាបមិញគឺកណាត់ខ្ទន់យកមកជូតជូតវាហើយយើងទុកវាឲ្យវាស្ងួតតាមកម្ដៅចោលដាក់វាកម្ដៅក្នុងខ្លាញ់ពេកហើយមួយទៀតនៅពេលដែលយើងខ្ញុំកុំខ្ញុំវាចិត្តនឹងខ្លួនយើងខ្លាំងពេកគឺវានៃថាទឹកទឹកទាំងនេះគឺយើងមានលក់ទៅទីតាមតាមទីឬក៏តាមគុំនៃយើងតាមតាមទីតាមទីអញ្ចឹងវាជាការមានគូសម្រាប់រកពេញពេញទឹកដើម្បីយកមកគឺការបោះគឺមានពីរប្រភេទចាទី1គឺសម្រាប់សម្អាតគឺកន្លែងផ្សេងទី2គឺទឹកឆ្នាំនេះគឺយើងជលក់វាពីបេដងបានហើយយើងមិនបាច់ត្រាំវាយូរពេកទេហើយទឹកឆ្នាំនេះគឺមិនមានការប៉ះពាល់ទៅដល់សុខភាពឬក៏ស្បែករបស់លោកអ្នកទេខ្ញុំដាក់គ្រឿងប្រាក់ចាតែមានត្បូងឆ្នៃនេះដាក់ជាមួយនឹងទឹកឆ្នាំមួយបែបទៀតទឹកឆ្នាំនេះគឺប្រើសម្រាប់គ្រឿងកលៃឬក៏ប្រាក់ជាមួយនឹងឆ្នៃផ្សេងផ្សេងពេជ្រឆ្នៃផ្សេងផ្សេងចំណែកឯការជលក់ជាមួយនឹងទឹកឆ្នាំនេះផងដែរគឺយើងអត់ទុកយូរដូចតែទឹកឆ្នាំមានប្រាក់នេះទេគឺនៅពេលដែលយើងសម្អាតគ្រឿងពីប្រាក់របស់យើងទេគឺយើងទុកវាតែមួយផ្នែកគឺយើងលើកវាបាទសិនជាខ្ញុំបង្ហាញអំពីប្រាក់គ្រឿងប្រាក់នេះយើងឃើញថាវាភ្លឺចែងចាំងល្អណាស់នេះគឺជាពេជ្រជាមួយនឹងប្លាទីនសនេះក៏ពេជ្រដែរអញ្ចឹងការ
សម្អាតនេះគឺវាមានតែ2បែបហ្នឹងទេសម្រាប់ធ្វើឲ្យគ្រឿងអលង្ការរបស់លោកអ្នកឬរលោងចាំងចា៎នេះគឺជាគ្រឿងត្រីមួយចំនួននៅពេលដែលគាត់ពាក់គ្រឿងអលង្ការផ្សេងៗក៏អាចមានគឺគាត់អាចទុកខែទៅ3ខែឬក៏អាចមានទុកខែកំឡុងគឺគ្រឿងអលង្ការទីនេះនៅពេលយើងពាក់ហើយយើងចូលគេងហើយមុនចូលគេងយើងត្រូវដកវាទុកហើយវាលើកព្រឹកឡើងពីយើងពាក់ទៅតាមមួយទៀតហើយមួយទៀតគឺថាគ្រឿងអលង្ការនេះវាអាចធ្វើឲ្យយើងមានការគ្រោះថ្នាក់ដូចជាខ្សែកជាដើមនៅពេលយើងពាក់ការជួនកាលខ្សែកនេះវាពាក់ជាប់នឹងក្រេរបស់យើងឬក៏វាពាក់ជាប់នឹងទៅនឹងសម្ភារៈអីផ្សេងផ្សេងវាធ្វើឲ្យយើងមានគ្រោះថ្នាក់លើក្នុងការពាក់ជាប់ទូគេងពេលយប់នេះចាដូច្នេះយើងជុំទីក្រុមការការសម្អាតគឺការដូចជាការថែរក្សាគ្រឿងអលង្ការនេះថាគឺយើងពាក់ដុសពាក់ដុសនេះគឺសម្រាប់យើងថែរក្សាចាជាពិសេសកាលណាយើងឃើញថាគ្រឿងអលង្ការយើងពាក់មកពីបេះដូងឬក៏មកទឹកអីចឹងយើងនេះក៏វាធ្វើឲ្យគ្រឿងអលង្ការរបស់យើងថ្មីចាដូចយើងបានទីពីយ៉ាងនេះខ្ញុំគិតថាសកម្មភាពដែលនាងខ្ញុំបានបង្ហាញអំពីចាលោកអ្នកបានទស្សនាហើយអំពីការបង្ហាញចារបៀបនៃការសម្អាតគ្រឿងអលង្ការនេះឃើញថាឃើញនៅណៃឃើញនៅសកម្មភាពបងប្អូនចាបាត់តែភ្លឺហ្មងណាចាព្រោះថាពេលខ្លះនឹងខ្ញុំអត់ដឹងតែខ្លះខ្លះទេអត់បានដឹងលម្អិតដូចបងបានជម្រាបជូនដល់បងប្អូនស្ត្រីរបស់យើងទេព្រោះថាការថែទាំគ្រឿងអលង្ការក៏ជារឿងមួយដ៏សំខាន់ដែរចាចាព្រោះថានឹងខ្ញុំពីមុនអត់ដឹងទេណាបងយើងពាក់នាឡិកានាឡិកាដៃហើយយើងមិនលាបឡេចាដល់ពេលដល់ហើយយើងលាបឡេហើយយើងមានបានចាប់អារម្មណ៍អីយើងពាក់ជាឆ្ងោះដៃយើងជាតែខ្មៅចាហើយនាឡិកាយើងពេលជាតែពាក់យូរខ្មៅទៅខ្មៅទៅអញ្ចឹងចាវិធីសម្អាតនាឡិកានេះក៏យើងមានមួយបែបដែរចាវគ្គក្រោយយើងខ្ញុំនឹងបង្ហាញជូនចានិយាយរួមទៅតកតិននឹងគ្រឿងអលង្ការដែលយើងខ្ញុំបានលើកយកមកបង្ហាញជូនស្ត្រីទាំងឡាយចាជាពិសេសនោះគឺយុវតីចាកន្លងមកនាងខ្ញុំក៏ធ្លាប់បានបង្ហាត់បង្រៀនសិស្សជាច្រើនចាជាពិសេសបុគ្គលិកក្រុមហ៊ុនចាផ្សេងផ្សេងហ្នឹងដែលនាងខ្ញុំសង្កេតឃើញការដូចថាពាក់គ្រឿងអលង្ការរបស់គាត់ដូចថាមានស្នាមខ្មៅមានចាដូចថាมันមានការដុសខាត់អីបានល្អស្អាតចាព្រោះថាពេលខ្លះតម្រងមុខរបស់យើងដៃរបស់យើងយើងក៏ត្រូវការចាភាពស្អាតបាតនៃគ្រឿងអលង្ការដែរចាអញ្ចឹងយើងត្រូវឲ្យមានដូចថាភាពចែងចាំងចាគ្រឿងអលង្ការហ្នឹងយើងគួរណាតែសម្អាតដូចថាដូចនេះខ្ញុំបានជម្រាបអញ្ចឹងបើកាលណាយើងឃើញប្រឡាក់យើងសម្អាតហើយនៅពេលដែលយើងលាបឡេនៅលើដងខ្លួនឬក៏នៅលើដៃចាំឲ្យស្ងួតបន្តិចសិនចាំយើងពាក់ចិញ្ចៀនឬក៏កវិលអីផ្សេងផ្សេងចាចាព្រោះថាសម្ភារៈឬក៏ផលិតផលផ្សេងផ្សេងចាគឺអ្នកខ្លះគឺប្រើតែទឹកសាប៊ូអញ្ចឹងទៅចាអ្នកខ្លះគឺដែលថាអ្នកដែលមានលទ្ធភាពក្នុងការសម្អាតអញ្ចឹងទៅក៏មានទឹកថ្នាំរបស់គេគ្រាន់តែជាលក់ហើយលើកមកចាសម្អាតក៏ជាការស្រេចដែរចាចាចំពោះចាបើចំពោះនាងខ្ញុំវិញនាងខ្ញុំធ្លាប់តែប្រើជាមួយនឹងទឹកសាប៊ូលាងចានចាហើយនឹងក្រូចឆ្មាបងចាចំពោះអញ្ចៀនពេជ្រចាចាយើងអាចដុសលាងមិនថាតែចំពោះអញ្ចៀនទេឲ្យតែគ្រឿងអលង្ការជាពេជ្រចាចាទឹកលាងសាប៊ូលាងចានជាមួយនឹងក្រូចឆ្មាយើងអាចដុសវាឲ្យដុសជាមួយនឹងសាប៊ូនឹងហើយយើងលាងឲ្យស្អាតយកមកភ្លឺចាព្រោះថាក្រូចឆ្មាវាកាត់ចាចាហើយសាប៊ូលាងចានយើងក៏ប្រើបានដែរតែអ្នកខ្លះក៏គេប្រើថ្នាំដុសធ្មេញតែចាតែអ្នកខ្ញុំធ្លាប់ប្រើថ្នាំដុសធ្មេញចាចាជាពិសេសប្រាក់ណាប្រាក់នៅពេលដែលយើងយកមកដាក់នៅនឹងលើនៅក្នុងថ្នាំដុសធ្មេញប៉ុន្តែថ្នាំដុសធ្មេញមិនមែនចេះតែប្រើទៀតណាគឺយើងត្រូវមើលថ្នាំដុសធ្មេញដែរចាចានឹងបែរជាអាចមាននៅវគ្គក្រោយដែរចាចាថ្ងៃនេះអរគុណដល់បងប្អូនដែលបានលើកយកវិធីងាយងាយចាគឺវិធីនៃការថែរក្សាគ្រឿងអលង្ការដោយមិនចាំបាច់ចំណាយថវិកាច្រើនលោកអ្នកអនុវត្តតាមការណែនាំរបស់បងស្រីសពណ៌នោះប្រកបជាបានទទួលនៅលទ្ធផលដ៏ល្អគឺគ្រឿងអលង្ការដ៏ស្រស់ស្អាតចាសវិធីវគ្គក្រោយ
ចាវគ្គក្រាស់ទុកជាមួយព័ត៌មានរបស់អ្នកខ្ញុំសូមធានាថាលោកអ្នកពិតជាមិនខកបំណងនោះទេពីព្រោះថាវគ្គរបស់អ្នកខ្ញុំនៅវគ្គក្រោយនេះគឺអ្នកខ្ញុំនឹងលើកយកនៅផលិតផលម៉ាកមួយដុល3របស់ប្រទេសអ៊ីតាលីចាចង់ដឹងថាតើនៅក្នុងឆ្នាំ2012នេះផលិតផលដុល3របស់អ៊ីតាលីចាគឺគេបានចេញមុខអ្វីថ្មីសម្រាប់ជាការតាក់ទាញអារម្មណ៍ដល់សុភមនារីទាំងឡាយក៏ដូចជាសម្រាប់សុភបរិយផងដែរនោះជួបជាមួយនឹងខ្ញុំនៅក្នុងពេលបន្តិចទៀតសម្រាប់ពេលនេះសូមសម្រាប់មួយភ្លែតសិនចាសសូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីកំណត់ស្ត្រីនៅក្នុងវគ្គនេះលោកអ្នកនឹងបានជួបនៅអ្វីដែលប្លែកចម្លែកអារម្មណ៍គឺលោកអ្នកនឹងបានឃើញនៅម៉ូដថ្មីស្ទីលថ្មីនៃផលិតផលម៉ាកដ៏ល្បីមួយរបស់ប្រទេសអ៊ីតាលីហើយក៏ជាម៉ាកមួយដ៏ល្បីរបស់ពិភពលោកដែរនោះគឺម៉ាក Gucci ចាចាប់អារម្មណ៍មេបងចាប់អារម្មណ៍ Gucci នេះគឺជាម៉ូដដែលបងគឺជាម៉ាកដែលបងចូលចិត្តចាបងមានកាបូបបងមានខ្សែក្រវ៉ាត់បងមាននាឡិកាហើយបងមានផាហុំដណ្ដប់មកឈុតមកមកចាចាផាហុំដណ្ដប់ហ្នឹងគឺមានប្រមាណកដោពេលដែលធ្វើគូកំណត់នៅសហរដ្ឋអាមេរិកគេកដោចាចាផាហុំដណ្ដប់ហើយកបោបនាឡិកាហើយនឹងស្បែកកបោបនាឡិកាខ្សែក្រវ៉ាត់ពេញខ្លួនឯងចាចាហើយពេលដែលពាក់ហ្នឹងគឺមកកプレហ្មងចាពេលដែលពាក់ពេលដែលពាក់ខ្សែក្រវ៉ាត់ធ្វើតែយួរកបោបគូជីជាមួយនាឡិកាគូជីដែរចាជានាឡិកាចាចាគូជីមួយពេលនាងខ្ញុំពាក់នាងខ្ញុំធ្លាប់ទៅសហរដ្ឋអាមេរិកនាងខ្ញុំដើរទៅសន្ទរាអ្នកលក់ជាបរោះហើយគាត់ឃើញនាឡិកាខ្ញុំគាត់ថាអូយស្អាតណាស់អ្នកឯងទៅនាឡិកាហ្នឹងស្អាតអញ្ចឹងណាចាអញ្ចឹងមានអារម្មណ៍មួយច្បាស់ចិត្តភ្លាមពីសាននាឡិកាចាប៉ិតគឺសាននាឡិកាសោះហ្នឹងណាចាចាចំណាយបងពណ៌វិញខ្ញុំម៉ែមានទេខ្ញុំមានកបោបគូជីខ្ញុំមានទឹកអប់គូជីប៉ុន្តែគ្រឿងអលង្ការដូចអត់មានទេខ្ញុំអត់ចូលចិត្តគ្រឿងគូជីទេបងចឹងចាខ្ញុំមិនឃើញដបខ្ញុំចូលចិត្តចាបោះក្រហមហ្នឹងខ្ញុំចូលចិត្តដូចកាត់ចេញកាពាក់ត្បូងដូចជាប្រអប់ម្សៅខ្ញុំពណ៌ក្រហមហ្នឹងខ្ញុំអ្នកខ្លះចូលចិត្តក្លិនគូជីចានឹងខ្ញុំចូលចិត្តប្រអប់ពេកទិញយកមកហើយនឹងខ្ញុំបាញ់តែម្ដងនឹងខ្ញុំមានអារម្មណ៍ថាអូនឹងខ្ញុំនឹងអត់សុខចាតែប៉ុន្តែនឹងខ្ញុំមានទឹកអប់គូជីឡើង3ម៉ូតអញ្ចឹងនឹងខ្ញុំស្រឡាញ់ដបពេកហើយអត់ប្រើអត់ប្រើចាតែឲ្យគេអស់បាត់ហើយយូរហើយពួកស្ដាយយូរហើយបងចានឹងតាមពិតនឹងខ្ញុំអត់អួតទេនឹងខ្ញុំមានទឹកអប់ច្រើនណាគ្រប់ម៉ាកទាំងអស់ចាហើយនឹងខ្ញុំប្រើតែ Chanel Coco មួយឯងចាចាពីហ្នឹងនឹងខ្ញុំទុកខ្លះរបស់ណាស្អាតនឹងខ្ញុំទុករបស់ណាដបណាស្អាតទុកដបណាស្អាតនឹងខ្ញុំតែងតែជូនគេកដោតតតគ្នាហើយនឹងខ្ញុំមានច្រើនមែនតើចាព្រោះថានឹងខ្ញុំគេកដោអាំងហើយចាចាចាអញ្ចឹងយើងជាទុកទៅចាចាមើលទៅវិញទៅផ្ទះវិញមើលរបស់អីដែលថាអញ្ចឹងយកខ្ញុំចេះតែផ្លែកតែប៉ិតខ្ញុំហ្មងរើយកក្រែមណាចាម៉ាក់ Chanel ចាថាហ្មងយកជូនបងហើយនឹងម្នាក់ទាំងអស់គ្នាម្នាក់ទាំងអស់គ្នាព្រោះខ្ញុំមានក្រែមច្រើនចាចាក្រែមឆាណែលអត់ប្រើកំពុងប្រាប់បងឥឡូវអស់បដាបដាឯងគឺម៉ាក់និយាយហ៎ចាំមានច្រើនចាឥឡូវចូលសាច់រឿងគូជីរបស់សាវិតវិញចាម៉ាក់គូស៊ីនៅក្នុងឆ្នាំ2012នេះគឺគេបានចេញនៅម៉ូដថ្មីដែលគឺជាពណ៌បែបបៃតងចាស់ជាពណ៌ស្លឹកឈើចាខុសប្លែកកាលពីឆ្នាំដើមឆ្នាំ2012នេះឬក៏យើងហៅថាជាចុងឆ្នាំ2011ដែល Gucci បានចេញម៉ូដពណ៌ឆើតឆើតដូចជាពណ៌ក្រូចលាយជាមួយនឹងពណ៌ស្វាយចាហើយនឹងពណ៌អ្វីផ្សេងផ្សេងទៀតដែលមើលទៅគឺវាច្រាលភ្នែកចាប៉ុន្តែនៅក្នុងឆ្នាំ2012នេះគឺ Gucci បានចេញនៅម៉ូដថ្មីមួយទៀតដែលជាម៉ូដដែលគេយកទៅតាមពណ៌បៃតងចាស់ឬក៏ជាពណ៌កាឡេកាឡាបែបជាខ្លារខិនប៉ុន្តែមិនមែនជាពណ៌ខ្លាទេគឺជាពណ៌បែបបៃតងទៅវិញចាហើយនឹងម៉ូដមួយទៀតនោះគឺជាម៉ូដដែលបែបកាលសម័យចាដែលពណ៌គឺឆ្នោតឆ្នោតគឺជាពណ៌កម្លៅកម្លៅឆ្នោតសខ្មៅសខ្មៅចាហើយបាននិយាយអំពីម៉ូដនៃកាបូបស្បែកជើងខ្សែក្រវ៉ាត់គ្រឿងអលង្ការហើយនឹងគ្រឿងអ្វីផ្សេងផ្សេងទៀតនោះក៏ចេញនៅម៉ូដថ្មីថ្មីច្រើនដែរសម្រាប់ឆ្នាំ2012នេះចាគឺដើម្បីបំពេញទៅតាមតម្រូវការរបស់អតិថិជនចាតែគាត់ចង់ដឹងថាតើ Gucci បានចេញនៅម៉ូដអីថ្មីខ្លះចាពួកអីធម្មតាអ្នកប្រើប្រាស់គឺគាត់ចង់បានអ្វីដែលថ្មីគឺដេញជើងគ្នាចាចាចាគួរចាប់អារម្មណ៍ឯងបងជ្រួលច្បល់ចង់ជ្រួលច្បល់ហ៎ចាតែបើសម័យឃើញចង់ទិញដល់អូយយើងត្រូវអត់ចាយអីខ្លះដើម្បីទិញបានកាបូបមួយចាព្រោះថាគូជីកាបូបមួយមួយថ្លៃណាសិតជាង2000ដុល្លារជាង3000ដុល្លារឯណោះចាឥឡូវជាពិសេសចាតែមានន័យថាកូនចាប្រកិតវិញឆ្ងាយប្រកិតវិញឆ្ងាយដូចជាបងអីចឹងពីមុនធ្លាប់តែទិញណាឃើញទិញឡើងអត់ទេគាត់ឃើញកាបូបនឹងមួយ
អើយគិតដល់កូនខ្ញុំចាគិតដល់កូនខ្ញុំញាខ្លួនមកវិញគាត់ទៅដើរសម្លឹងមើលហ្នឹងក៏ស្រក់ទឹកមាត់ដែរចាបងបងគិតចាំបងនេះខ្ញុំចានឹងខ្ញុំគិតឥឡូវគិតដូចថានឹងខ្ញុំឃើញរបស់ថ្លៃថ្លៃនឹងខ្ញុំមើលហើយនឹងខ្ញុំដើរហូននឹងខ្ញុំគិតថាកុំទិញអីខ្ញុំຕົកលុយពេលដល់ជើងយុច្រើនទៀតទៅយើងអត់មានកម្លាំងធ្វើការដោយរងងាយទេចាអញ្ចឹងយើងຕົកលុយហ្នឹងទិញអីរបស់អីដែលសំខាន់ពេលចាស់ទៅយើងអាចយកលុយរបស់អស់ហ្នឹងជួយចិញ្ចឹមយើងវិញទៅចេះវិញចាឥឡូវកាត់បន្ថយច្រើនណាបងចូលដល់ប្រហែល 70% ចាខំខំកាត់ 70% អត់ទិញរបស់ខ្លាំងខ្លាំងចាចាចាអញ្ចឹងបងចាញ់នាងខ្ញុំហ៎អញ្ចឹងនាងខ្ញុំមានគ្រប់ម៉ូដទាំងអស់មិនថាម៉ាក់ថ្លៃប៉ុណ្ណាក៏ដោយចាមានទាំងអស់ចាសិតតែរូបថតបាទចំពោះនាងខ្ញុំវិញចាម៉ាក់គូជីខ្ញុំចូលចិត្តទឹកអប់ចាចាខ្ញុំចូលចិត្តក្លិនទឹកអប់ហ៎ចាពីព្រោះរាល់ថ្ងៃខ្ញុំប្រើគូជីហ្វ្លារ៉ាអូចាំឆ្នាំមួយបងទៅរើគីឡូសល់មួយដបអីណាបងចាយកចោះបងគម្របខ្មៅឯងគម្របហ្គោលបងចាបងចាប់អារម្មណ៍ឯអូនយូរហើយយូរឆ្នាំហើយបងទិញគូជីនឹងយកមកហ៎ប៉ុន្តែគាត់ថាបងដឹងតែបាញ់ក្លិនហ្នឹងដឹងបើបាញ់ក្លិនហ្នឹងក៏មិនដាច់ចិត្តបងព្រួយបងចាញ់ចាអត់ទេបងគូជីហ្វ្លារ៉ាក្លិនក្អូបហ៎ជួយបងប្រាប់ឲ្យថាគេក្អូបសម្រាប់គេតែសម្រាប់បងគឺទទួលអត់បាននៅក្លិនតែមួយគត់ចាគឺ Chanel Coco ចាអូបងទទួលបានតែមួយបងទទួលយកក្លិនស្រាឬក៏ក្លិន Chanel Coco គឺស្រាលជាងគេបំផុតចាគឺសុបចាជិតទឹកអប់អីផ្សេងមានអត់ទទួលយកអត់បានក្លិនចាគឺក្លិនតែមួយនឹងគាត់ចានេះខ្ញុំប្រើក្លិនហ្នឹងជាង10ឆ្នាំណាចាអត់ដែលបដូរផ្លាស់តែប៉ុន្តែបងរឿងក្លិននេះគឺជារឿងសំខាន់មួយដែរសម្រាប់មនុស្សម្នាក់ៗជាពិសេសគឺសម្រាប់នារីចាព្រោះថានៅពេលដែលគាត់បាញ់ក្លិនណាក្លិនហ្នឹងគឺធ្វើឲ្យអ្នកដទៃនឹងចំណាំបានថានេះក្លិនយកកណ្ដាចាចាកណ្ដាអ្នកនៅកន្លែងធ្វើការពេលបងចូលកន្ទប់ទឹកហ្នឹងពេលបងចាញ់វិញគេថាបងដាបទៅមិនចាញ់មិនចាគេចាំក្លិននេះខ្ញុំហ្នឹងចាអញ្ចឹងនៅពេលដែលគេឃ្លាតចេញពីយើងនៅពេលដែលគេធុំក្លិនទឹកអប់ហ្នឹងគឺគេមកចាញ់ជើងភ្លាមចាបងជឿនៅវិធីបែបនេះគឺល្អសម្រាប់បងកាលណាបងបដូរផ្លាស់ទៅគេអត់ដឹងក្លិនបងទេចាមែនណាមែនតែបងឥឡូវខ្ញុំក៏ជ្រើសរើសបែបហ្នឹងដែរខ្ញុំដើម្បីថាឈប់ប្រើទឹកអប់ទៅពីទៅពីហើយនាងខ្ញុំរើសតែជ្រើសរើសគូជីវ៉ារ៉ាមួយហីដើម្បីឲ្យគេទៅណាដឹងថាអូនេះក្លិនមួយមួយចាំការពេលខ្លះអ្នកខ្លះចូលដល់រឿងទូទាយមួយទៀតណាចាកាលណាយើងជ្រើសរើសក្លិនអ្វីមួយយកមកប្រើហើយយើងប្រកាន់ក្លិនអ្វីមួយគេអាចទូទាយអត្តចរិតយើងបានទៀតចាថាអ្នកនោះគឺជាមនុស្សយ៉ាងម៉េចចាសម្រាប់អ្នកដែលចូលចិត្តទូទាយចាគេទាយគេមើលពីចិត្តសាស្ត្រគេមើលពីអត្តចរិតរបស់យើងគេដឹងណាចាអញ្ចឹងគេអាចទូទាយនាងខ្ញុំចាំបានគេធ្លាប់ទូទាយនាងខ្ញុំម្ដងរឿងការប្រើទឹកអប់ហ្នឹងគេថាមិនទៅបងគេថាមិនយើងគេថាអូកាលណាយើងប្រើអ្វីក្លិនតែមួយគឺមនុស្សនោះគឺអត់ចូលចិត្តមានចិត្តនៃការបដូរផ្លាស់អ្វីទេចាគឺចិត្តអ្វីក៏ដោយទោះបីជាយើងប្រស័យនឹងការតាក់ទងជាមួយនឹងអ្នកនោះល្អឬអាក្រក់នៅខាងក្រៅយើងផ្ដល់នៅស្នាមញញឹមជាមួយអ្នកនឹងទាំងអស់ប៉ុន្តែយើងទុកនៅក្នុងបេះដូងយើងថាអ្នកនោះយើងគួររាប់ឬមិនក៏គួរមិនរាប់ប៉ុន្តែពេលផ្ទៃខាងក្រៅអ្នកទាំងអស់នោះមើលអត់ដឹងថាយើងគឺជាមនុស្សមិនពេញចិត្តអ្នកនឹងគឺគេមើលអត់ដឹងទេចាហ្នឹងគេទុតិយមកថាសម្រាប់អ្វីដែលយើងជ្រើសរើសប្រើតែមួយមួយចាចាចាគេទុតិយមកអញ្ចឹងខ្ញុំអត់ដឹងថាចាគេមនុស្សអំពីការប្រើក្លិនទឹកអប់ចាចាហើយចាគេអាចទាយមនុស្សទៅលើការជ្រើសរើសប្រើនៅរបស់ពណ៌អ្វីទៀតចាខ្ញុំដឹងច្រើនពីការទស្សន៍ទាយការប្រើរបស់នេះរបស់នោះពណ៌អីហ្នឹងអត្តចរិតរបស់អ្នកនោះយ៉ាងម៉េចមិនដឹងច្រើនចាចាហើយការសន្និដ្ឋាននេះត្រូវឬក៏មិនត្រូវលុះត្រាតែខ្លួនយើងគឺជាអ្នកសង្កេតមើលដោយខ្លួនឯងចាត្រូវហើយចាហើយដល់ពេលដល់គេទស្សន៍ទាយនឹងខ្ញុំអញ្ចឹងនឹងខ្ញុំសង្កេតមើលខ្លួនឯងចាស់មែនចាចានេះខ្ញុំក៏សង្កេតឃើញអូនឯងចឹងដែរចាចានេះយើងអាចមើលចិត្តគាត់ដឹងដែរចាចប់ហើយនៅចាចប់ហើយហើយមានក៏មានព័ត៌មានផ្សេងផ្សេងទៀតដែលជាព័ត៌មាននៃម៉ូដសម័យថ្មីចាចាំទុកនៅថ្ងៃក្រោយក្រោយទៀតមានឯកដោឲ្យបងអត់គូជីប្រកាសជិះមានបងចាចាចាំផ្ញើមែលទៅជូនអូខេផ្ញើរូបភាពមកមកចារូបភាពម៉ូដកពុះថ្មីថ្មីផ្ញើមកឲ្យបងគេងសម័យឃើញគេលោកណាមួយបងបដូរចិត្តអីបងឆ្មក់ទាំងកបោបមួយអញ្ចឹងទៅចាឬក៏ផ្សាយតាមទូរស័ព្ទដៃក៏បានដែរព្រោះថាឡើងសម័យទំនើបអូសម្បូររូបភាពចាជួបយើងខ្ញុំទាំងអស់គ្នានៅក្នុងវគ្គក្រោយនៅក្នុងពេលនេះយើងខ្ញុំសូមសម្រាប់មួយផ្លែតសិនប
ចាំមកដល់វគ្គនេះដែរលោកស្រីនាងកញ្ញាចាស់នឹងបានទទួលជ្រាបជាបន្តទៀតអ្វីដែលនាងខ្ញុំបានសន្យាកាលពីថ្ងៃសុក្រព្រោះថានៅក្នុងថ្ងៃនេះនាងខ្ញុំនឹងបន្តកិច្ចសម្ភាសជាមួយនឹងអ្នកគ្រូចាភពណារិនចាស់ជាបន្តទៀតចាប៉ុន្តែមុននឹងចូលដល់ការដែលនាងខ្ញុំសម្ភាសពីជីវិតផ្ទាល់ខ្លួនរបស់អ្នកគ្រូថាហេតុអ្វីបានជាអ្នកគ្រូអាយុច្រើនហើយមិនព្រមយកស្វាមីចាចាចាសង្ស័យគាត់អត់យករហូតហ្នឹងមកទៅចូលអត់មានទេថាជួយនឹងខ្ញុំជម្រាបជូនគាត់ដែរតាខ្ញុំថាអ្នកគ្រូមកមិនមកគេពេញចិត្តខ្ញុំធ្វើមែនតើខ្ញុំប្រាប់គាត់ចឹងដែរតាគាត់ថាគាត់ឥឡូវគាត់ឆ្លាញ់ការងារគាត់អត់ឆ្លាញ់ជីវិតគូទេចាតែដល់គូពេលហ្នឹងពេលហ្នឹងគាត់អត់មានបានសួរគាត់ទេថាគាត់មានធ្លាប់ដូចថាជួបបរិះណាពីមុនមកដែរមានគេលួចឆ្លាញ់ច្រើនជួចចត់អីចឹងគាត់គាត់ខ្លាចដែរទេគាត់ដែរទេចាគាត់ជួបតែមិត្តភក្តិគាត់ថានឹងខ្ញុំសួរគាត់ដែរគាត់ថាគាត់ឃើញមិត្តភក្តិការហើយមានបញ្ហាសុភមង្គលបែកបាក់គ្នាទៅធ្វើគាត់មានអារម្មណ៍មួយថាគាត់ខ្លាចក្រែងចាចាប្រហែលជាអញ្ចឹងចាអញ្ចឹងទៅគាត់គិតថាគាត់នៅម្នាក់ឯងចឹងល្អជាងចាឥឡូវមុននឹងខ្ញុំចូលដល់នឹងខ្ញុំត្រូវសម្ភាសជាមួយនឹងចាអ្នកគ្រូណារិនចានឹងខ្ញុំចង់ឲ្យបងប្អូនអ្នកទាំងអស់គ្នាទស្សនានៅសៀកចាចាជាសៀកអីគេទៅបងគេសៀកនេះគឺកាលពីថ្ងៃច័ន្ទយើងបង្ហាញពីតួអង្គខ្មែររបស់យើងណាចាគឺគេហៅថាសៀកតម្បាញសូត្រចាលើកនេះចង់បង្ហាញវិញជាមិត្តភាពសៀកចាសៀកមិត្តភាពចាសៀកមិត្តភាពមានការសម្ដែងរបស់ឡាវហើយនិងការសម្ដែងរបស់ប្រទេសវៀតណាមចាព្រោះថាការសម្ដែងរបស់ប្រទេសវៀតណាមគឺបងស្ងប់ស្ងប់ស្ងាញ់ខ្លាំងមែនតើលើកទេពកោសល្យនៃការសម្ដែងពួកគាត់ណាចាគាត់ឡើងលើខ្សែពួរឡើងអូនៅខាងលើហើយគេពង្វល់ទៅដូចជារូបគាត់នឹងហោះនៅលើផ្ទៃមេឃខាងលើអញ្ចឹងហើយយើងឡងភ័យថ្ងៃនោះបងអត់មានអ្នកណាជួយហូបងហើយបងហូបម្នាក់ឯងបងស្រីម្នាក់ឯងហើយបងបងគិតថាបើសិនជាមានគេថតបងនឹងជាយ៉ាងណាទេអុយបងស្រែកបងលោតម្នាក់ឯងរហូតចាបងអត់ខ្វល់អ្នកណាមើលបងទេពួកឯងបងសបាយបងឃើញអ្វីដែលជាមោទនភាពខ្មែរយើងក៏អាចធ្វើបានហើយយើងការសម្ដែងសៀករបៀបជាមិត្តភាពយើងឃើញថាអស្ចារ្យមែនតើចាចាបន្តមកគឺការសម្ដែងសៀករបស់ប្រទេសឡាវចាចាឥឡូវនេះបងឲ្យមើលរូបភាពនឹងខ្លះខ្លះចាបងចាចាដូច្នេះសូមលោកអ្នកតាមដានទស្សនាជាមួយនឹងកម្មវិធីកំណត់ស្ត្រីរបស់យើងដូចតទៅអារម្មណ៍របស់លោកអ្នកទទួលស្ដាប់កិច្ចសម្ភាសជាបន្តជាមួយនឹងខ្ញុំនិងអ្នកគ្រូភពណារិនជាបន្តទៀតចា៎បងប្អូនអារម្មណ៍របស់លោកលីស្រីនិងកញ្ញាទទួលជ្រាបជាបន្តទៀតចា៎រវាងកិច្ចសម្ភាសរបស់នាងខ្ញុំនិងអ្នកគ្រូចាភពណារិនចា៎ជាបន្តទៀតនាងខ្ញុំចង់ដឹងថាក្រោយពីថ្ងៃឱកាសសម្ពោធនៅសាលសៀកនេះរួចហើយថាតើទទួលការលក់សម្បត្តិរយៈពេលប្រហែលថ្ងៃដើម្បីឲ្យប្រជាពលរដ្ឋរបស់ជាចាលោកបានចូលមកទស្សនាការសម្ដែងចាសៀកនេះចាក្រោយពីថ្ងៃសម្ពោធថ្ងៃទី26ខែ9យើងមក
ន្តមកទៀតថ្ងៃទី27 28 29យើងមានការសម្ដែងរួមគ្នា3ប្រទេសហើយយើងលក់សម្បត្តិចាចាដើម្បីជូនទស្សនិកជនខ្មែរយើងបានទស្សនាចំណាប់អារម្មណ៍ចំពោះបងប្អូនប្រជាពលរដ្ឋរបស់យើងក៏ដូចជាទស្សនិកជនគាត់បានមកចូលរួមទស្សនានៅទីនេះផ្ទាល់យ៉ាងមិនដែរគាត់ខ្ញុំសង្កេតឃើញថារយៈពេល3ថ្ងៃដែលយើងសម្ដែងលក់សម្បត្តិខ្ញុំចាប់អារម្មណ៍នៅទស្សនិកជនខ្មែរយើងភាគច្រើនគាត់មានការភ្ញាក់ផ្អើលជាខ្លាំងចាព្រោះអីគាត់មិននឹកស្មានថាសិល្បៈសៀកគេលេងបែបហ្នឹងភាគច្រើនគាត់អត់ដែរស្គាល់គាត់អត់ដែរដឹងអ្នកខ្លះមកសួរជិះម៉ូតូមកសួរថាគេលេងអីចាគេលេងសៀកទៀតនឹងគេលេងមិនទៅបងទិញសបុតចូលមើលបងឃើញហើយអញ្ចឹងចាហើយគាត់ក៏មានខ្លះគាត់ទិញសបុតគាត់នាំកូននាំអីមកទិញសបុតអីចូលមើលអញ្ចឹងហើយគាត់ថាអូមានការភ្ញាក់ផ្អើលគាត់មិននឹកស្មានថានៅស្រុកខ្មែរយើងមានសៀកដូចនៅស្រុកគេដែរតាមការពិតយើងមានយូរហើយតែគាត់ថាយើងមិនដែលបានបញ្ចេញចាដោយសារយើងមិនមានទីកន្លែងចាយើងមិនមានទីតាំងចាចាដល់ពេលដាច់រយៈពេល3ថ្ងៃប្រជាជនមកចូលរួមទស្សនាច្រើនទេព្រោះថ្ងៃទី1ថ្ងៃទី2យើងមិនពុំសូវបានទទួលប្រជាជនទេដោយសារថ្ងៃជាថ្ងៃធ្វើការងារអញ្ចឹងពួកគាត់ប្រហែលជាមានពេលតែចំណែកថ្ងៃសៅរ៍ថ្ងៃឈប់សម្រាកមានប្រជាជនយើងចូលមើលច្រើនមែនតែឡើងពេញរោងអូចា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 យើងសប្បាយចិត្តណានៅពេលដែលយើងមានកន្លែងចាបង្ហាញដល់ពួកគាត់ថាតាក់ទងទៅនឹងផ្ទះផ្ទាំងទស្សនីយភាពសិល្បៈសៀកនេះគឺពួកគាត់សិតសឹងតែអ្នកមានសមត្ថភាពមិនមែនទៅការសម្ដែងងាយៗបានទេចាដល់ពេលដែលគាត់មើលគាត់រំភើបហ្នឹងចាគាត់រំភើបចាសិល្បៈកសៀកខ្មែរយើងកម្ពុជាយើងនឹងមានការរំភើបខ្លាំងមែនទេនៅពេល MC គេប្រកាសថាឈុតសម្ដែងនេះសម្ដែងដោយសិល្បករកម្ពុជាអូពួកគាត់ទេដៃហើយដែរសិល្បកររំភើបមែនទែនចាចាមានការគ្រប់គ្រងច្រើននៅពេល MC ប្រកាសថាជាសិល្បៈសៀករបស់កម្ពុជាយើងចាប្រជាជនយើងគ្រប់គ្រងច្រើនចាលើកទឹកចិត្តចាដោយអ្នកគ្រូមានប្រសាសន៍ចឹងអ្នកខ្លះគាត់អត់យល់ថាសៀកនឹងអីគេហងគាត់គិតថាសៀកនឹងប្រហែលជាលេងត្រឹមតែមកត្រេះរបស់ណាទៅវិញទៅមកហើយជប់របស់នេះរបស់នោះប្រហែលគិតថាសៀកមានតែប៉ុណ្្នឹងឯងគាត់អត់ដឹងថាសៀកការបង្ហាញនៅសមត្ថភាពអស់ចាយ៉ាងច្រើនដូចយើងបានបង្ហាញចាពីការដែលគាត់លេងជាមួយនឹងសូត្រចាសូត្រលេងចាចាព្រោះថារយៈពេល2ថ្ងៃនេះយើងបង្ហាញជូនដល់លោកសិស្សនិងកញ្ញាបានទស្សនាចាតកតងទៅនឹងសិល្បករសិល្បៈការនីចាសៀករបស់យើងដែលគាត់បានបង្ហាញនៅផ្ទាំងទស្សនីយភាពនេះជូនដល់ប្រជាពលរដ្ឋលោកបានទស្សនាតាមរយៈកម្មវិធីកំណត់ស្ត្រីរបស់នាងខ្ញុំនៅក្នុងនោះចាក៏មានសិល្បករសិល្បៈការនីចាសៀកចាមកពីប្រទេសវៀតណាមនិងប្រទេសឡាវបានមកចូលរួមជាមួយដែរចាអ្នកខ្ញុំចង់បង្ហាញពីសកម្មភាពរបស់ពួកគាត់ខ្លះព្រោះថាគាត់គឺជាមិត្តភាពរបស់យើងចារបស់យើងចាហើយយើងក៏បានចូលរួមបង្ហាញសមត្ថភាពនៅប្រទេសផ្សេងៗជាមួយនឹងពួកគាត់ដែរអ្នកខ្ញុំចំណាប់អារម្មណ៍ទៅលើការសម្ដែងសៀករបស់គាត់នៅក្នុងឈុតមួយមានបង្គោលតោងឡើងនឹងគេហៅឈ្មោះអ្វីដែរតើយើងហៅថាបង្គោលព្យួរបង្គោលព្យួរចានេះអត្តន័យចង់និយាយពីអ្វីដែរអត្តន័យហ្នឹងគេចង់និយាយអំពីស្ត្រី2នាក់ដែលមានសមត្ថភាពក្នុងការបង្ហាញតោងឡើងលើបង្គោលជួរហើយគាត់អាចបង្វិលខ្លួនអីចឹងណាពីសមត្ថភាពរបស់ខ្លាំងឡានរបស់គាត់ចានាងខ្ញុំរំភើបមែនតើចាឈុតមួយហ្នឹងនាងខ្ញុំរំភើបមានអារម្មណ៍មួយថាអូយមាននោះហោះចាអូយបើគាត់ធ្លាក់ទៅមិនទៅដូចគាត់ហោះចាចាចានេះទៀមទីឲ្យនារីនោះគាត់ស្មឹងស្មាតអារម្មណ៍ខ្លាំងណាស់មែនចាទៀមទីឲ្យគាត់មានអារម្មណ៍មួយថាចង់ទៅលើបច្ចេកទេសរបស់គាត់ចាំមានការធ្វើប្រហែសនៅលើបច្ចេកទេសទេកាលណាព្រោះអីគាត់លេងគាត់ពេលគាត់សម្ដែងគាត់អត់មានដាក់ខ្សែការពារទេអត់មានប្រើខ្សែចង្កេះដើម្បីការពារជីវិតទេចាអញ្ចឹងគាត់ប្រើដៃដោយដៃពួកគាត់ទាំងពីរហើយគាត់ខំថ្មិញបន្តោងគ្នាបង្វិលខ្លួនអញ្ចឹងមានន័យថាគាត់ត្រូវតែព្យាយាមគ្រប់គ្រងបច្ចេកទេសគាត់ឲ្យបានចាបើគាត់ពោះណាគាត់ស្ថិតនៅកម្ពស់ខ្ពស់ចាបើមិនបានហើយបង្គោលនោះវិលរហូតទៀតអញ្ចឹងចលនាគាត់វិលរហូតអញ្ចឹងគាត់ត្រូវតែទៀមទាការច្បាស់លាស់មែនតើបើសិនគាត់អត់ច្បាស់អត់ពិតប្រាកដទេគាត់នឹងគ្រោះថ្នាក់ហើយនេះមិនមែនគ្រោះថ្នាក់ធម្មតាទេគឺគ្រោះថ្នាក់ដល់ជីវិតចាចាសិល្បៈការនីមួយរូបនេះគឺប្រទេសវៀតណាមឯនេះទីគូនេះចាគាត់ហាត់មកប្រហែលឆ្នាំដែរអ្នកគ្រូគាត់ហាត់មកជាបានជាច្រើនឆ្នាំដែរហ៎ចាសិល្បៈការនីរបស់យើងអត់ទាន់មានចាអត់ទាន់មានដល់ប៉ុណ្្នឹងទេចាស្ងើចសរសើរគាត់មែនតើ
ចានៅពេលដែលនាងខ្ញុំមើលនាងខ្ញុំរំភើបជំនួសគាត់ហើយនាងខ្ញុំមានការពួយបារម្ភព្រោះថាការបង្ហាញសមត្ថភាពរបស់គាត់ណាគាត់បញ្ជាក់ថាគាត់អត់មានការពួយបារម្ភពីអាយុជីវិតរបស់គាត់ទេគាត់បង្ហាញនៅអ្វីផ្ទាំងទស្សនវិជ្ជាដ៏ល្អឲ្យទស្សនិកជនមើលហើយទឹកមុខគាត់នឹងស្រស់ស្រាយហូតចាចាអឺខ្ញុំមកគាត់ទាញមកវិញថាបច្ចេកទេសនេះកាលពីទៅទស្សវត80សម័យចំនួនខ្ញុំសំដែងអញ្ចឹងយើងមានហាត់ចាខ្មែរយើងនឹងមានលេខអាហ្នឹងឯងនារីពីរនាក់អញ្ចឹងដូចគ្នាអញ្ចឹងឯងចាប៉ុន្តែដល់ឥឡូវពួកគាត់ចាស់អស់ហើយហើយឥឡូវអត់មានអ្នកបន្តមេញជំនាន់ក្រោយគាត់អត់ទាន់មានគេហៅថាសមត្ថភាពអត់ទាន់ដល់ចាយើងអត់ទី1យើងអត់មានរោងសម្រាប់បង្ហាត់លើបច្ចេកទេសខាងលើចាអញ្ចឹងយើងទៅតែមានតែយើងនឹងបន្តហាត់បច្ចេកទេសបែបអញ្ចឹងឯងជាបន្តទៀតចានេះខ្ញុំចាប់អារម្មណ៍នៅចំណុចទី2មួយទៀតចាការជិះម៉ូតូហើយបន្តមកមានសមាជិករបស់ពួកគាត់ទាំងអស់គ្នាលោតពីលើម៉ូតូហើយលោតឡើងលើស្មាលោតហើយត្រេះទៅលើបាត់ជើងចានេះអត្ថន័យចង់បង្ហាញយ៉ាងម៉េចអាហ្នឹងគេចង់និយាយអំពីគេហៅថាត្រេះមនុស្សត្រេះនៅលើជើងគឺគេដេកត្រេះគេយកមនុស្សយកជើងហ្នឹងត្រេះមនុស្សចឹងចាអូចាគឺជាសិល្បៈមួយបង្ហាញឲ្យទស្សនវិជ្ជាមើលទៅសបាយចាទៅសបាយចាប៉ុន្តែស្ងាត់ទៅសារគាត់ដែរចាតែគាត់ត្រេះមនុស្សដែរអត់ធ្លាក់ចានេះជាការប៉ិនប្រសពចាសិល្បៈសៀកគឺបែបនេះឯងគឺជាការប៉ិនប្រសពរបស់មនុស្សយើងហើយឆ្នៃប្រឌិតធ្វើឲ្យមានការរំភើបមានការចាប់អារម្មណ៍និងតេទៀងដល់ទស្សនវិជ្ជាអូចានេះគឺជាផ្ទាំងទស្សនវិជ្ជារបស់ប្រទេសវៀតណាមដែរចាគាត់បានមកចូលរួមហើយគាត់បង្ហាញសមត្ថភាពគាត់អស់ចាហើយវាឯងយើងសិល្បៈរបស់យើងសិល្បករសិល្បការីរបស់យើងក៏មិនធម្មតាដែរចានៅនាងខ្ញុំដែរឆ្លងជាងគេការតោងសោតលឿងចាអូល្បិតទោះបីយ៉ាងណាក៏ដោយដែលនាងខ្ញុំអង្កេតឃើញគាត់អត់ចោលអ្វីដែលជាមូលដ្ឋានគ្រឹះរបស់ខ្មែរចាព្រោះឯងយើងសំដែងរួមគ្នា3ប្រទេសអញ្ចឹងទៅយើងត្រូវតែរំលឹកអ្វីដែលជារបស់យើងឲ្យទស្សនិកជនមើលមកថាអូនេះបោះខ្មែរអញ្ចឹងយើងបង្កប់ទៅលើភ្លេងចាហើយនឹងក្បាច់អីសម្លៀកបំពាក់អីអញ្ចឹងចាគាត់យើងឃើញសម្លៀកបំពាក់យើងឃើញក្បាច់យើងដឹងថារបស់យើងហ្មងមិនចាំបាច់គេប្រកាសគាត់នេះខ្ញុំដឹងថាអូនេះខ្មែរចាយើងបង្កប់អាហ្នឹងដើម្បីឲ្យមើលឲ្យមើលទៅឃើញកុំឲ្យថាបាទយើងធ្វើដូចគ្នាចេញមកអត់ដឹងអ្នកណាវៀតណាមអត់ដឹងអ្នកណាឡាវអ្នកណាខ្មែរអញ្ចឹងយើងត្រូវតែមានធម្មតាសិល្បៈសៀកនៅគ្រប់ប្រទេសគេតែងតែបង្កប់លក្ខណៈជាតិរបស់គេនៅក្នុងនោះតិចដូចជារឿងមង្គលភ្ជួរនារីពីរអ្នករបស់វៀតណាមគឺគេបង្កប់ភ្លេងចាភ្លេងរបស់គេចាពោលថាពណ៌សម្បុរសិល្បៈគឺសំខាន់ណាទៅលើអ្នកដឹកនាំកាលណាយើងដឹកនាំបង្ហាញពីពណ៌សម្បុររបស់យើងពីជាតិសាសន៍របស់យើងគឺអ្នកមើលគិតថានេះគឺជាជាតិសាសន៍នីមួយចាន ៅក្នុងពេលនេះចាលោកលោកស្រីអ្នកនាងកញ្ញាចានឹងបានទស្សនាអ្វីដែលលោកអ្នកមិនបានមកចូលរួមផ្ទាល់ទស្សនានៅចារោងសៀកនៅទីនេះចាយើងខ្ញុំមានផ្ទាំងទស្សនីយភាពនេះដើម្បីមកបង្ហាញជូនដល់លោកអ្នកអំបញ្ញមិញនេះចាដូច្នេះសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានទស្សនាជាបន្តទៀតមនុស្សទីយើងទៅទៅតែជាទៅពីបងៗវិញ
ហើយលោកអ្នកប្រកាសជាមានការស្ងប់ស្ងាញ់ហើយគិតថាអថ្ងៃក្រោយឱកាសណាមួយនៅពេលដែលមានកម្មវិធីការបង្ហាញទាំងទស្សនវិជ្ជានេះយើងជាប្រជាពលរដ្ឋត្រូវតែចូលរួមទស្សនាការចំណាយនៅថវិកាបន្តិចបន្តួចក៏យើងទាំងអស់គ្នាកំពុងតែចូលរួមចំណាយជួយដល់សិល្បករសិល្បករនីខាងផ្នែកសៀកហើយក៏ដូចជាយើងកំពុងតែចូលរួមចំណាយខាងផ្នែកសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជារបស់យើងផងដែរចា៎អ្នកគ្រូមានអ្វីដើម្បីជាការចូលរួមចំណា
ជាចុងក្រោយនេះចាខ្ញុំសូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ CTN ហើយនៅក្នុងកម្មវិធីកំណត់ស្ត្រីចាខ្ញុំមានតែពាក្យផ្ដាំផ្ញើខ្លះសម្រាប់ដល់បងប្អូននិងមាតាបិតាទាំងអស់បើសិនជាមានបត្រាបត្រីដែលស្រឡាញ់ហើយចូលចិត្តនៅលើវិស័យសៀកនេះសាលាយើងនឹងមានរើសឲ្យចូលហាត់រៀនជារៀងរាល់ឆ្នាំហើយពេលនេះក៏នៅតែមានរើសដែរហើយខ្ញុំស្នើដល់មាតាបិតាទាំងអស់ឲ្យគិតថាមិនមែនហាត់សៀកវិស័យសៀកប្រជាជនខ្មែរយើងតែងតែគិតថាកូនស្រីមិនចង់ឲ្យហាត់នៅសិល្បៈនេះទេតែសិល្បៈសៀកដូចជាកីឡាអញ្ចឹងដែរអញ្ចឹងអ្នកដែលហាត់សៀកក៏ដូចជាអ្នកហាត់កីឡាអញ្ចឹងដែរមិនខុសគ្នាទេហើយហាត់ទៅគឺបើសិនជាយើងចង់មានគ្រួសារគឺមានធម្មតាមិនមែនថាហាត់សៀកទៅមិនអាចមានគ្រួសារតែគេគិតថាដោយអ្នកគ្រូអត់យកគ្រួសារចាមិនមែនទេនេះជារឿងបុគ្គលទេចាជារឿងបុគ្គលខ្ញុំទេចាចាហើយខ្ញុំក៏ស្នើសុំដល់ប្រជាជនខ្មែរទាំងអស់ជួយគ្រប់គ្រងលើវិស័យសិល្បៈសៀកនេះព្រោះអីយើងមានយូរហើយមិនមែនយើងយកពីនាំចូលមកពីប្រទេសវៀតណាមឬក៏ប្រទេសផ្សេងទេគឺយើងមានប៉ោះតាងនៅរូបចម្លាក់នៅលើប្រាសាទបាយ័នអីមានជាច្រើនអញ្ចឹងវាជាសិល្បៈខ្មែរយើងដូចជាសិល្បៈរបាំអីផ្សេងដែរអញ្ចឹងសូមឲ្យប្រជាជននៅពេលដែលយើងលក់មានការសម្ដែងលក់សម្បត្តិសូមស្នើដល់សំណពរដល់ប្រជាជនទាំងអស់យុវជនទាំងអស់បែរមករកសិល្បៈសៀកដែលជាប្រភេទកីឡាទំនើបនេះវិញម្ដងចា៎ចា៎អរគុណចា៎ចា៎នេះខ្ញុំចង់ឲ្យអ្នកគ្រូមានការផ្ដាំផ្ញើបន្ថែមទៀតដែលតកតងទៅនឹងស្ត្រីរបស់យើងក្នុងនាមអ្នកគ្រូគឺជាស្ត្រីគំរូមួយរូបចាត់ទុកថាភាពអស្ចារ្យរបស់អ្នកគ្រូសិនតែស្ត្រីផ្សេងៗក៏ធ្វើមិនបានចា៎ដើម្បីបង្ហាញនៅភាពរងងរបស់គាត់តើអ្នកគ្រូជួយផ្ដល់យោបល់អ្វីខ្លះបង្ហាញពីសមត្ថភាពរបស់គាត់បង្ហាញពីភាពរងងររបស់គាត់ចា៎ខ្ញុំសូមផ្ដាំផ្ញើដល់ស្ត្រីទាំងអស់គ្រប់រូបទាំងអស់បើសិនជាយើងជួបការលំបាកឬក៏ឧបសគ្គអ្វីសំខាន់បំផុតគឺយើងមានស្មារតីរឹងមាំហើយពុះពៀររាល់ការងារទាំងអស់មិនថាការងារនៅកន្លែងធ្វើការឬក៏នៅក្នុងក្រុមគ្រួសារទេថាត្បិតតែខ្ញុំមិនធ្លាប់មានក្រុមគ្រួសារដើម្បីពុះពៀរក៏មិនដែរខ្ញុំក៏អាចយល់ដឹងអំពីការងារនៅក្នុងក្រុមគ្រួសារដែរហើយតែស្នើសុំឲ្យបងប្អូនស្ត្រីមានស្មារតីរឹងមាំហើយសំខាន់បំផុតគឺការតស៊ូពុះពៀរគ្រប់បែបយ៉ាងកាលណាយើងមានការតស៊ូយើងមានការពុះពៀរដាច់ខាតនោះយើងនឹងទទួលបានជោគជ័យជាមិនខានចាសូមអរគុណជូនពរឲ្យអ្នកគ្រូសុខភាពល្អចាជាពិសេសអ្នកគ្រូមានអាយុវែងចាហើយថែរក្សានៅកន្លែងចារោងសៀកនេះព្រោះថាអ្នកគ្រូគឺជាមនុស្សមួយដ៏សំខាន់របស់ប្រទេសជាតិរបស់យើងមិនមានការផ្ដួចផ្ដើមកំណត់ពីអ្នកគ្រូក៏ជាមិនមាននៅក្នុងឱកាសដែលយើងបានសម្ពោធរោងសៀកនេះដែរចាហើយសង្ឃឹមថាប្រជាពលរដ្ឋលោកបានស្ដាប់កិច្ចសម្ភាសន៍របស់នាងខ្ញុំរវាងអ្នកគ្រូលោកប្រកាសជាអាចស្គាល់ថាអូអ្នកគ្រូគឺជាស្ត្រីឆ្នើមមួយរូបទោះបីជាអ្នកគ្រូមិនយកស្វាមីក៏ដោយប៉ុន្តែអ្នកគ្រូមានជីវិតគ្រួសាររបស់អ្នកគ្រូតែអង្អែលក៏អ្នកគ្រូអាចរស់បានដែរចាចាអរគុណអ្នកគ្រូចាសូមជម្រាបចាចាអរគុណចានៅក្នុងពេលនេះសូមអនុញ្ញាតសម្រាប់មួយភ្លែតសិនចាអំបញ្ញមិញនេះលោកអ្នកចាបានទទួលស្ដាប់ការរៀបរាប់ខ្លះៗចាពីប្រសាសន៍របស់អ្នកគ្រូណារិនចាដែលគាត់មានការប្រាំផ្ញើយ៉ាងច្រើនចំពោះយុវសិស្សទាំងអស់គ្នាចាត្រូវគិតថាជំនាញអ្វីក៏ដោយក៏អាចឲ្យគាត់មានអនាគតដែរចាអ្នកខ្លះគាត់គិតថាគាត់មិនចង់សម្ដែងសៀកទេជួយឲ្យគាត់រកថវិកាមិនសូវបានប៉ុន្តែអ្នកគ្រូថាជំនាញនេះគឺអាចឲ្យហាក់បីដូចជាកីឡាមួយចាយើងមិនចាំបាច់ចំណាយពេលវេលាទៅហាត់កីឡាយើងយកមុខជំនាញនេះដូចជាកីឡាហើយជាអាជីពរបស់យើងទៀតចាចាគាត់ជាការជួយចិត្តរបស់គាត់ដែរនិយាយត្រូវហើយចាមកពីគាត់ស្រឡាញ់ការងារនឹងខ្លាំងពេកចាដល់គាត់មិនចង់យកស្វាមីអញ្ចឹងបានន័យថាការជួយចិត្តរបស់គាត់នឹងគឺថាខ្លាំងមែនទែនហើយយើងមើលសកម្មភាពទាំងអស់ហ្នឹងណាដោយចំបាញ់មិញយើងមើលវីដេអូឃ្លីបហ្នឹងគឺឃើញថាមានហោះមានអីមានម៉ូតូមានអីច្រើនសម្បើមណាហ្នឹងខ្មែរមិត្តភាពជាមួយវៀតណាមឡាវចាចា
្តាប់មែនតើចាហើយមិញហ្នឹងគាត់ក៏បាននិយាយដែរពីជីវិតរបស់គាត់ដែរចាត្រូវហើយចាគាត់ថាជីវិតរបស់គាត់មកដល់ថ្ងៃនេះគាត់ដូចថាសឹងតាគិតលែងគិតគូពីរឿងគូសកលទៅហើយប៉ុន្តែស្ត្រីរបស់យើងធម្មតាអ្នកខ្លះពីក្មេងអត់តន់ដល់គូទេចាតោះតដល់វ័យច្រើនមកដល់គូចាចាមែនទេបងចាប៉ះហាអាយុ50ជាងក៏នៅរៀបការដែរណាចាដល់គូពេលគាត់ចាស់ចាស់ហើយធ្វើម៉េចអាយុប៉ុន្មានដែរអ្នកខ្ញុំអត់ហ៊ានសួរអូយខ្ញុំសួរគាត់មិនខ្លាចយើងធ្វើគេហៅថាមែនដែរមែនដែរទៅគេយកទៅសំគុំគាត់ចាបើសិនជាលោកអ្នកទស្សនាចាប់អារម្មណ៍មួយអ្នកគ្រូបងបងបរោះបរោះណាតើតើមកកម្មវិធីជាងខ្ញុំចាចាកម្មវិធីអីគេញ៉ាំត្រាយបងគួរញ៉ាំត្រាយបងគួរកែដងមានដាតហើយនេះគេហៅថាស្រឡាញ់មេបំពេកូនត្រាយកូនទាំង4នាក់ចាអរគុណចាចំពោះលោកលោកស្រីកញ្ញាបានតាមដានទស្សនានៅក្នុងកម្មវិធីកំណត់ស្ត្រីរបស់យើងខ្ញុំនៅក្នុងព្រឹកនេះចាសូមផ្ដល់ព័ត៌មានតែត្រឹមប៉ុណ្ណេះប្រកាសជួបគ្នាសាស្ត្រជាថ្មីតាមពេលវេលានៅម៉ោងដដែលនឹងមានរឿងរ៉ាវថ្មីៗទៀតដើម្បីមកជម្រាបជូននិងបង្ហាញជូនដល់លោកអ្នកអរគុណដល់ហាងលូសមីពាក់ New Collection ហើយក៏ដូចជាអរគុណដល់សាលាបណ្ដុះបណ្ដាវិជ្ជាមេផ្ទះសពដែលបានផ្ដល់ទីតាំងក្នុងការថតតាក់ទងទូរស័ព្ទ02 80 35 19សូមអរគុណដល់ហាងលូសមីពាក់ Fashion Store ចាដែលបានផ្ដល់សមីពាក់ក្នុងការថតកម្មវិធីគណិតស្ត្រីចាសសម្រាប់អ្នកខ្ញុំក៏សូមអរគុណដល់ហាងម៉ាចាស់ផ្ដល់ជាការផាត់មុខនិងធ្វើសក់សម្រាប់យើងខ្ញុំនៅក្នុងកម្មវិធីដែលមានទីតាំងស្ថិតនៅខាងក្រៅសាកលវិទ្យាល័យ Norton ចាសហើយក៏សូមអរគុណដល់ Instyle ផងដែរដែលបានផ្ដល់ជាទីតាំងថតចាសចាសជាបន្តទៅនេះសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាទស្សនានៅកម្មវិធីផ្សេងៗរបស់បណ្ដាញស្ថានីយ៍ទូរទស្សន៍កម្ពុជា CTN យើងខ្ញុំទាំង4នាក់សូមអរគុណសូមគោរពលាហើយជួបគ្នានៅព្រឹកស្អែកតាមពេលវេលានឹងម៉ោងដដែល